មុនហ្នឹងបានកូនក្មេងទូចទូច4អង្គទៅហ្នឹងឥឡូវសុំអូបើបានហើយអាត្មាអត់ទៅឯងព្រោះមានហើយទៅសួរអង្គផ្សេងក៏អត់មកដឹងតែមានហើយអត់មកអង្គណាក៏មកអង្គណាក៏មកអាហ្នឹងព្រះរហន្តលោកទុកឱកាសឲ្យអញ្ចឹងណាណែវិញ្ញាណវត្ថុជនបានមកហៅចេះងាប់ហើយណោះដឹងតែគេមិនត្រូវការនោះពិតជាត្រូវការអញហ្នឹងទៅហ្នឹងឯងអត់ទៅអត់ទៅតដើមទេគឺព្រះរហន្តបតីលោកអញ្ចឹងទេហើយដល់អញ្ចឹងទៅហើយសាមណេរព្រះរហន្តមែនមិនវិហេវក្នុងកូពីសំដែងអញ្ចឹងថាជិញទឹកមាត់ច្រោកច្រោកធំក្លិនអាហារគេនឹងមកណែ7ឆ្នាំយើងគិតមើលទៅអង្គុយក្នុងមុខអាហារហ្នឹងណាហើយដល់អញ្ចឹងទៅក្តៅដល់អាសនៈសកទេវរាជគេសកទេវរាជថាមានរឿងអីឯងអង្គុយមិនសុខសោះនេះក្តៅអុយអត់សុខរំលឹងមើលទៅក៏ឃើញសាមណេរ4អង្គជាព្រះអរហន្តអត់ព្រះហាននោះក៏មកភ្លាមណែនមកភ្លាមនិមិត្តធ្វើជាព្រាមចាស់ដើរកាន់ឈើច្រត់កុកកុកធ្វើជាមោមអញ្ចឹងដូចអ្នកបួសព្រាមហ្នឹងណាហ្នឹងអញ្ចឹងទៅតែព្រាមឃើញអូបានណាបានចាស់រស់ចាំឃើញឥឡូវឃើញក៏ដឹកដៃទៅដល់ដឹកដៃទៅប្រពន្ធឃើញអណែអញ្ចឹងបានល្អអត់ណាបើលោកនោះមកក៏បានចាស់មកហូបចឹងទៅបើគាត់បើជាងឲ្យក្មេងក្មេងនឹងជើញចូលមកក្នុងផ្ទះអិនតព្រាមនឹងបើអិននិមិត្តធ្វើព្រាមក៏លេខឃើញសាមណេរក្រាបថ្វាយអង្គមបាក់ថ្វាយអង្គមអូយលោកម្ចាស់នៅនេះតែមុនឡើងខាងលើទេមុនតែអញ្ចឹងនឹងមុនឡើងនិយាយចាស់ណានិយាយទៅប្រពន្ធព្រាមម្ចាស់ផ្ទះនឹងខឹងអីចុះតានេះស្អីមួយទៀតហើយអីហៅមកលើកឲ្យខ្ពស់បំរុងខ្ពស់មកខ្វែងគុំកូនក្មេងទៀតណាទៅក្រៅវិញទៅក្រៅវិញអត់ទៅមុនឲ្យលោកគង់សិនអត់ព្រមជិញទាញលក្ខជាតិញ៉ឹងមកខាងក្រៅហ្នឹងញ៉ឹងមកដល់ក្រៅចូលទៅវិញឃើញតាហ្នឹងនៅក្នុងហ្នឹងទៀតនឹងចូលទៅតាមណាចូលវាអិនហ្នឹងអា3ដងដល់3ដងបាននិមិត្តទៅជាប្រអិនវិញទៅប្រាប់ទៅកុនយ៉ាងហានហើយណាយើងមិនមែនព្រៀនទេប្រាប់ចឹងទៅបានខ្លាចពីអ្នកប្តីប្រពន្ធហ្នឹងភ័យខ្លាចប្អូនវ័យណាក៏មុន34អង្គឡើងលើអាសនៈឆាន់ទៅដល់ឆាន់ហើយ34អង្គហ្នឹងលោកថាដើម្បីឲ្យគាត់ភ្លឺភ្នែកក្រណឆាន់ឲ្យអនុមោទនាគាថាឲ្យខ្លះចេញតាមរបបភ្លុចខ្លះមុចតាមនៀបភ្លុចខ្លះចេញតាមហោជាងខ្លះចេញតាមហោជាងបាត់អស់ប្តីប្រពន្ធងាប់ព្រះអរហន្តមានយូរហើយឯងអត់ដឹងនឹងណាអញ្ចឹងមិនថាអ្នកដែលមានគុណធម៌ល្អនឹងមិនធ្វើវ័យមិនរើសណានេះណានោះទេអញ្ចឹងបានព្រះអង្គឲ្យធ្វើទូទៅអញ្ចឹងណាជាងការក្មេងទៅតែបួសមែនប៉ុន្តែខ្លាចបាបជាងអ្នកបួសយូរក៏មានដែរអ្នកខ្លះបួសយូរប្រហើនតើមែនណាមកនិយាយមែនណាហ្នឹងអាបួសដបងនឹងពិខោប្រាប់ទៅអានេះបាបវាភ័យណាខ្លាចបាបខ្លាចអីមិនសូវហ៊ានទេយូរយូរគេហៅថាបួសយូរច្រើនតែស្គាល់ចិត្តព្រះក៏មានដែរហ្នឹងហើយអាត្មាវិញអាត្មាចូលចិត្តធ្វើបុណ្យជាមួយលោកទៅបួសហ្នឹងទៅបួសហ្នឹងគឺដូចដីវាថ្មីណាដីថ្មីជីវជាតិល្អតែបួសយូរបើបួសទៅកាន់តែរៀនទៅសិក្សាធម៌វិន័យទៅវាមិនអីទេថាបួសឲ្យធ្វើតែលេអត់ព្រមរៀនហ្នឹងពិតជាប្រមាថព្រះហើយ4 10ភាសាសឹកមកវិញថាចាញ់បោកព្រះលៀនហ្នឹងឯងមិនដឹងថាផឹកស្រាសบายអញ្ចឹងសឹកយូរដែរចាញ់បោកព្រះអស់ជាង10ឆ្នាំហ្នឹងហ្នឹងមកពីអីមកពីអត់
រៀនបួសអរៀនតែបើថាបួសទៅសិក្សាទៅលំអិតលំអិតបាត់រហូតទៅសទ្ធាហ្នឹងក៏វាកាន់តែចម្រើនតែប៉ុន្តែបើថាបួសឲ្យអត់រៀនទេបួសនៅតែស្ងៀមទេអាហ្នឹងចាញ់អ្នកបួសថ្មីឯងព្រោះបួសថ្មីយ៉ាងហោចណាស់មិនចេះអីក៏ចេះខ្លាចបាបដែរណាឥឡូវមិនចង់ប្រៀបថាឲ្យយើងងាករេតរោអ្នកថ្មីតរោអ្នកចាស់អីទេប៉ុន្តែបើយកសង្កទានហ្នឹងយើងប្រទេសអង្គណាធ្វើអង្គហ្នឹងទៅអញ្ចឹងណាអាហ្នឹងដែលហៅថាអង្គសង្កទាននោះសង្កេតសង្កទានស្មោះមិនចំពោះអង្គណាតែជាផលានិសង្ឃច្រើនពីព្រោះថាដើម្បីឲ្យប្រសាសនារឹងមាំទៅបានវាទល់តែប្រសង់ទូទៅនឹងឯងនឹងអញ្ចឹងមានអីទៀតទេមានដែលប្រធារៈដែលចាប់ចងក្បាត់ណាបងអឺតើមាននឹងជាមនុស្សឬក៏ជាក្រំតនិមិត្តសួរចឹងហ៎កណាខ្ញុំស្ដាប់ទៅដូចអត់ដែលមិនយល់ទេបាទហ្នឹងហើយឥឡូវនិយាយមេបន្តិចហ៎មេទាំងអស់មាន5ណាហ្នឹងមេមេហ្នឹងបើប្រែឲ្យចំពាក្យហ្នឹងប្រែថាសម្លាប់ណាអ្នកសម្លាប់អ្នកបៀតបៀនថាតមីមីហ្នឹងសរសេរមួរស្រានឹងរណាប៉ុន្តែមីហ្នឹងវាមានមីជាធัวសត្វហើយនឹងមីជាបុគ្គលអឺហៅថាបញ្ចមីមី5ទី1ហៅថាខន្ធមីខន្ធមីហ្នឹងគឺបានដល់រូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងឯងគឺរូបកាយជីវិតរបស់យើងហ្នឹងរូបរបស់យើងវិញ្ញាណចិត្តអីទាំងអស់ហ្នឹងជាមីមីហ្នឹងដោយអត្ថាសម្លាប់គឺយើងស្លាប់ដោយសារមានខន្ធហ្នឹងដោយសារមានរូបហ្នឹងបានយើងស្លាប់អញ្ចឹងណាអាហ្នឹងមួយហៅថាខន្ធមីខន្ធមីហ្នឹងខនោជាងធោហើយមីរៈទៅណាអាហ្នឹងខន្ធមីមួយទៀតហៅថាមច្ចមីមច្ចមីហ្នឹងគឺសេចក្តីស្លាប់ហ្នឹងឯងសេចក្តីស្លាប់ដែលចូលមកកាត់ផ្តាច់ជីវិតសត្វលោកហ្នឹងអាហ្នឹងហៅថាមច្ចមីណាមច្ចហ្នឹងមកចោលជាងចោលស្រោមច្ចមីណាហើយមួយទៀតហៅថាកិលេសមីណាកិលេសកស្រអេលោស្រអេសទៅកិលេសសមីកិលេសសមីគឺពួកអកុសលធម៌ផ្សេងផ្សេងរាគៈទោសៈមោហៈអីហ្នឹងដែលធ្វើឲ្យយើងនឹងធ្លាក់ចុះក្នុងបាបអកុសលឬក៏វាចូលមកសម្លាប់កុសលរបស់យើងដូចយើងកំពុងតែធ្វើបុណ្យស្ដាប់ធម៌ពីរោះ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 មានពីណាមកជេរកដាលចំណុំឡើងកាត់ខឹងឡើងភ្លាមនៅអកចិត្តខឹងហ្នឹងគឺជាកិលេសមកសម្លាប់កុសលដែលកំពុងកើតហ្នឹងណាណាចិត្តខឹងតែខឹងកើតអាហ្នឹងមានន័យថាវាមកសម្លាប់កុសលហ่ะកំពុងតែចិត្តអាណិតអាណិតអាណិតដល់គេធ្វើតោះចិត្តឈប់អាណិតមិនមែនមកពីនៅនោះហើយមកអំពីកិលេសអាការខឹងស្អប់ហ្នឹងវាកើតឡើងវាទៅសម្លាប់ចិត្តអាណិតយល់ទេអញ្ចឹងអាហ្នឹងហៅថាកិលេសសមីមួយទៀតអភិសង្ខារមីអភិសង្ខាអភួស្រែកទៅសងួរជើងខសារោហើយមីអភិសង្ខារមីហ្នឹងគឺបានដល់កម្ម
ម្មដែលវាតតែងឲ្យសត្វលោកយើងទៅកើតទីនោះទៅកើតទីណាទីណាហ្នឹងជាមេដែរព្រោះវាបញ្ជូនយើងឲ្យកើតភពថ្មីហើយជាភពដែលកើតចាស់ឈឺស្លាប់នឹងឯងដូចជាបាបអកុសលអកុសលកម្មហ្នឹងញ៉ាំងសត្វឲ្យកើតនៅក្នុងអបាយភូមិទៅសូម្បីកុសលក៏ជាមេដែរកុសលហ្នឹងវាឲ្យយើងកើតជាមនុស្សទៀតឲ្យយើងកើតជាទេវតាវាកើតកន្លែងស្រុកស្លាប់នឹងឯងបញ្ជូនទៅកន្លែងស្រុកដែលមានចាស់ឈឺស្លាប់អញ្ចឹងអភិសង្ខារដែលតតែងជាកំណើតមនុស្សនឹងឯងអាហ្នឹងក៏ជាមេដែរអញ្ចឹងមន្ត្រីនិព្វានត្រូវចេញពីអភិសង្ខារហ្នឹងទាំងអស់ជាវិសង្ខារធម៌អញ្ចឹង4ដែលរាប់មកហ្នឹងគឺពាក់ព័ន្ធជាមួយនឹងអត្តន័យធម៌សត្វតែមួយទៀតហៅថាទេវបុត្រមេណាទេវបុត្រតមេទេវបុត្រហ្នឹងយើងសេពទេវបុត្រនេះដាក់មេមកអាហ្នឹងគឺសត្វមែនទេជាទេវតាជាន់ទី6ទេវតាជាន់ទី6ឈ្មោះបរនិមិតវសវតីគឺជាន់ទី1ចាតមហាជាន់ទី2តាវតឹងជាន់ទី3យាមាជាន់ទី4ដុសសិតជាន់ទី5និងមានរដីជាន់ទី6បរនិមិតវសវតីមានរិទ្ធអំណាចខ្លាំងណាស់ពូហើយតែក្នុងឆកាមាវសឆកាមាវចរៈហ្នឹងកាមាវចរហ្នឹងគឺថានៅក្នុងពិភពដែលសោយនៅសម្បត្តិជាកាមគុណសម្បូរគឺទេវបុត្រជាន់ទី6ហ្នឹងខ្ពស់ជាងគេចាញ់តែព្រំឯងហ្នឹងព្រំខ្ពស់ជាងប៉ុន្តែព្រំគេមិនមកត្រូវការរូបសម្លេងខ្លួនរូបផលថាពៈទៀតទេអញ្ចឹងអ្នកដែលសម្បូរដោយរូបសម្លេងខ្លួនរូបផលថាពៈជាទឹកហ្នឹងគឺទេវបុត្រជាន់ទី6ហ្នឹងខ្ពស់ជាងគេមានចិត្តចំណែនថាមិនចង់ឲ្យព្រះអង្គត្រាស់ដឹងបើកាលណាព្រះអង្គត្រាស់ដឹងព្រះអង្គមានវិជ្ជាខ្ពង់ខ្ពស់ត្រូវគ្រប់ដណ្ដប់ខ្លួនឯងអញ្ចឹងឯងបានជាមកផ្ចាញ់មិនចង់ឲ្យព្រះអង្គត្រាស់តាំងពីដើមណានឹងហើយហើយដល់តែមិនឈ្នះព្រះអង្គសាវកដតីដែលប្រតិបត្តិធម៌ក៏ចង់តែមករារាំងដែរព្រោះកាលណាបើអ្នកត្រាស់ដឹងធម៌មានន័យថាឡើងគោរពឡើងខ្លាចមាននឹងទៀតណាមិននៅក្នុងអំណាចមាននឹងទៀតទេអញ្ចឹងចង់ទៅធ្វើឲ្យគេរំខានមិនបានត្រាស់ដឹងគឺទុកឲ្យគោរពខ្លួនឯងណានឹងជាទេវបុត្រមានមែនទេណាយល់ទេអ្នកសួរនឹងទូសីមាននឹងអតីតកាលរបស់ព្រះមោគលានហើយកាលពីដើមមកធ្លាប់កើតជាមាចឹងដែរហើយធ្លាប់បៀតបៀនសាវករបស់ព្រះសម្មាសម្ពុទ្ធចំនួនមុនមិនផែនដីនេះតាំងពីផែនដីយូរហើយនឹងហើយធ្លាប់បៀតបៀនសាវករបស់ពុទ្ធសម័យមុនហើយធ្លាប់ធ្លាក់នរករួចហើយណាប៉ុន្តែដល់អស់បាបកម្មទៅបានកើតជាមនុស្សសំបារមីទៅបានជាព្រះមោគលានហ្នឹងណាមេរាធិរាជហ្នឹងគឺមេរាធិរាជមានន័យថាស្ដេចមេដ៏ធំមិនប្រែអញ្ចឹងណាមេរាធិរាជហ្នឹងគឺមេដែលសួរមិញហ្នឹងឯងដែលចាញ់ព្រះអង្គហ្នឹងឯងហ្នឹងឯងដែលត្រូវព្រះឧបគុតធេរៈចងជាប់ភ្នំហ្នឹងហ្នឹងសម័យពុទ្ធគង់នៅប៉ុន្តែដែលចងហ្នឹងព្រះអង្គបរិនិព្វានជាង200ឆ្នាំហើយជាសាវកចំនួនក្រោយអ្នកចងហ្នឹងអញ្ចឹងពេលហ្នឹងជាមនុស្សដែរបាទក៏មានហ្នឹងជាទេវបុត្រហ្នឹងជាន់ទី6ហ្នឹងទេវបុត្រមានហ្នឹងឯងមេរាធិរាជហ្នឹងឯងអឺ
ទីអង្គកូនស្រីដែលថាចន្ទមាគឺដែលព្រះអង្គជិះបានត្រាំហ្នឹងជាបុត្រីរបស់មៀនឹងឯងស្ដាច់មៀនឹងឯងប៉ុន្តែមិនមែនជាកូនកើតពីផ្ទៃពីអីដូចយើងទេណាគ្រាន់តែថាកូននឹងកើតនៅក្នុងដែនគេហៅថាខេត្រជបុត្រប្របុត្រនឹងវាមានមិនមែនមាន4មានអត្រជបុត្រមានន័យថាកើតពីផ្ទៃណាកើតពីផ្ទៃយើងអាហ្នឹងក៏បុត្រអន្តេវាសិកបុត្រនៅណាជាកូនសិស្សនៅក្នុងបង្កប់ហ្នឹងក៏ហៅថាបុត្រហើយបុត្រដែលយកមកចិញ្ចឹមសុំគេមកចិញ្ចឹមក៏ហៅថាបុត្រហើយខេត្រជាបុត្របុត្រដែលកើតក្នុងដែនឧទាហរណ៍ថាស្ដេចមាននឹងមានដីប្រមាណ100យោជណាមានវិមានធំប្រមាណ100យោជព្រំដែនដល់ណានរណាកើតក្នុងដីហ្នឹងជាកូនរបស់មាននឹងអញ្ចឹងណាវាគាត់ណាអញ្ចឹងឯងកូនហ្នឹងណាគុណម្ចាស់គ្រូជាទីគោរពខ្ញុំម្ចាស់ជាងើបមួយឆ្ងល់នេះមិនមែនខ្លួនខ្ញុំអ្នកឆ្ងល់ទេតែបងស្រីខ្ញុំក៏ឆ្ងល់យូរហើយប៉ុន្តែមិនអស់ចិត្តពាន់គាត់ថាតើបែងព្រះអង្គមានហេតុអ្វីដែរបានជាបញ្ញត្តិព្រះសាវកព្រះសង្ឃសាវកឲ្យក្រងចិពោពណ៌តែក្លឹមខ្នោហ្នឹងប្រគុណម្ចាស់សូមពណ៌ស្រស់នេះសូមគុណម្ចាស់អនុគ្រោះជួយបកស្រាយឲ្យខ្ញុំកណាផងតាមមានខែតើតាមានរឿងចេះកាលពីព្រះអង្គត្រាស់ដឹងដំបូងហ្នឹងមិនតាន់បញ្ញត្តិរឿងជីវពោអីទេណាដល់តែលោកដើរមកពីចម្ងាយពីព្រោះសម័យហ្នឹងវាមានពួកស្ដេចលិចវីលិឆៈវីលិឆៈនឹងឆៈវីប្រែថាអ្នកដែលមានសម្បោដែលលិចចេញហ្នឹងពួកស្ដេចលិឆៈវីបើថាស្លៀកខ្ជិលខ្ជិលសត្វមកវងអញ្ចឹងខ្ជិលសត្វបើថាក្រហមក្រហមសត្វដើរ4-500ហ្នឹងគឺថាគេសត្វសត្វអញ្ចឹងទៅហើយដល់តែឃើញលោកដើរពីចង្អាយមកអ្នកស្រុកទីភ្នល់គ្នាមើលតើបបជិតឬក៏ពួកស្ដេចលិឆៈវីជាក្រហមហ៎កាលហ្នឹងលោកស្លៀកក្រហមណាដល់ពេលនឹងភ្នាល់គ្នាដល់ភ្នាល់គ្នាអ្នកដែលថាជាបព្វជិតនឹងឈ្នះហើយអ្នកថាជាលិជវិចាញ់ណាដល់ចាញ់គេខឹងជាសមណសក្យបុត្រមួយស្លៀកស្អីដូចលិជវិឯងចាញ់លុយអស់បលយោនឹងតែចឹងទៅបានព្រះអង្គមិនឲ្យស្លៀកអាពូដែលលិចពេកឬក៏ហមសុតលឿងសុតខៀវសុតសសុតដោយលិជវិហ្នឹងណាព្រះអង្គអត់ឲ្យតាមពុទ្ធិកាព្រះអង្គមិនបានបង្កប់ថាឲ្យប្រើក្លឹមខ្នោឬក៏ប្រើអីទេគឺឲ្យវាអាពណ៌ដែលព្រះអង្គហាមដូចពណ៌ខ្នងក្អែបពណ៌ក្រហមសុតលឿងសុតខៀវសុតបៃតងអីអីហ្នឹងប៉ុន្តែទៅក្នុងអត្តកថាចឹងអល់ថាគួរប្រើក្លឹមខ្នោហ្នឹងតែវាខុសពីពណ៌ដែលព្រះអង្គហាមអញ្ចឹងពណ៌ដែលខុសពីព្រះអង្គហាមអានឹងប្រើបានអញ្ចឹងណានឹងឲ្យក្លឹមខ្នោហ្នឹងធ្លាប់ស្ងោវិសោតមកវាចេញរបៀបអញ្ចឹងនឹងទៅលឺបន្តិចបានចូលក្នុងកសែតខ្ញុំម្ចាស់សុំថ្វាយអង្គមប្រគុណម្ចាស់ទីម្ចាស់គ្រូជាទីគោរពខ្ញុំកណាចង់សួរថាអ្នកស្រុកខ្មែរនោះគេណែស្លាប់ចេះ
ដល់ពេលស្លាប់ទៅថាឈឺឈឺហើយពិបាកក្មួយបារើពេកក៏ស្លាប់ខ្លួនទៅដល់ស្លាប់ខ្លួនទៅហើយអត់មានខឹងអីទេស្លាប់នោះថាក្មួយបបាក់គេបារើពេកដល់ហ្នឹងក៏ស្លាប់ខ្លួនទៅតែហើយក្មួយកូនប្រសាខ្ញុំកណាចង់ដឹងអស់ខ្ញុំកណាសួរទូលពុករុគ្រូជាម្ចាស់តើមានបាបយ៉ាងម៉េចដែរលោកគ្រូមានបាបឬយ៉ាងម៉េចដែរព្រោះអត់មានទោសៈទេថាពេលស្លាប់ហ្នឹងគឺថាមិនចង់ឲ្យគេបបាក់រសាដែលយើងទៅឈឺខ្លាំងរាំរាយពេកទៅគេបារើដល់អញ្ចឹងហើយទៅថាសុំស្លាប់ខ្លួនទៅមកខូចធ្វើបន់នៅស្រុកខ្មែរនៅទៅលើអត់ត្រឡប់តកែវហ៎អីអ្នកតកែវអីក៏ចិត្តខ្លាំងមែនណាខូចហាងឆេងតកែវហ៎ហ្នឹងហ៎ណែរឿងសម្រាប់ខ្លួននេះយើងមិនអាចបញ្ញត្តិថាត្រូវទៅណាបានទេមានពាក្យដែលឮតតថាសម្រាប់ខ្លួនព្រះមិនប្រោសអញ្ចឹងណាប្រោសមិនរួចឬងាប់ប្រោសហើយណាប៉ុន្តែក្នុងន័យដែលខាងមិនប្រោសនោះដូចថាងាប់ទៅរកជាតិមិនឃើញស្លាប់ទៅរកកំណើតមិនឃើញអញ្ចឹងណាគេនិយាយចង់បានន័យអញ្ចឹងប៉ុន្តែនៅក្នុងការសម្លាប់ខ្លួននេះឲ្យទៀងថាវាមិនអីក៏មិនបានទៀងថាអីក៏មិនកើតស្មានលើកឧទាហរណ៍រឿងពីខកមួយអង្គហ្នឹងលោក លោកចម្រើនឈានទៅបានឈានជាលោកយៈណែឈានហ្នឹងមិនមែនជាលោកកតរៈទេប៉ុន្តែវាចេះតែសាបសូន្យទៅវិញដល់តែអញ្ចឹងលោកគិតថាមិនចង់ស្លាប់នៅក្នុងភាពដែលខ្លួននៅជាមួយកាមាវចរៈចិត្តធម្មតាទេលើក្រោយប្រឹងឲ្យសម្រេចឈានពុកអាចសម្លាប់ខ្លួនឲ្យងប់នៅក្នុងភាពជាអ្នកបានឈានព្រោះលោកដឹងថាតើកាលណានៅមានឈានឲ្យស្លាប់ទៅទៅកើតព្រហ្មលោកអញ្ចឹងណាណែដល់តែបានឈានឲ្យលោកយកកបិតយកមកអាកចាក់កខ្លួនឯងអញ្ចឹងទៅណែដល់តែសម្លាប់ណែសម្លាប់ពេលហ្នឹងដល់តែអាកបិតហ្នឹងវាមកដល់កវាឈឺចុកចាប់ខ្លាំងទៅវាមានអាទុក្ខវេទនាហ្នឹងកើតឡើងក៏ពិចារណាទៅឃើញថាទុក្ខវេទនាហ្នឹងវាមានផាសៈជាបច្ច័យឃើញដល់បច្ច័យធัวសម្រាប់ព្រះរហន្តពេលហ្នឹងទៅណែបរិណិពានទៅមិនរស់មកវិញប៉ុន្តែបរិណិពានបណ្ដោយទៅណាអញ្ចឹងវាមិនប្រកាសថាវាអក្រក់សោះទេឃើញហើយក៏វាមិនដឹងថាល្អមិនល្អពីព្រោះអាកណៈចិត្តហ្នឹងវាបដូរផ្លាស់គ្នាលឿនណាស់ហ្នឹងហើយជួនកាលកំពុងតែចង់ស្លាប់ហ្នឹងខឹងនៅនេះនៅនោះប៉ិនដល់ទៅពេលចិត្តស្លាប់មែនទែនបែរទៅជាបន់ឧបត្ថម្ភឲ្យនឹកឃើញព្រះអីចឹងទៅក៏បានដែរប៉ិនរវាងកុហកហើយនឹងលោកខុសគ្នាបើប្រសងវិញបើសម្លាប់ខ្លួនមិនរួចពីអបាយភូមិទេអាហ្នឹងបើពិខោពីព្រោះសិក្ខាបទព្រះអង្គហាមហើយហាមថាបើភិក្ខុណាសម្លាប់ខ្លួនត្រូវអបត្តិគាត់អញ្ចឹងបើសម្លាប់ពិតជាដោយអបត្តិទៅបើអបត្តិទៅក៏ណាស់ប៉ុន្តែកុហកវាអត់មានអបត្តិទេអញ្ចឹងណាណាអញ្ចឹងបើវាយងទៅតាមចិត្តគាត់បើចិត្តគាត់គិតល្អឬក៏បន់នឹងចូលមកឧបត្ថម្ភវានៅតែបដិសន្ធិកន្លែងល្អអញ្ចឹង
តែបើដោយខឹងក្រោតអានឹងក៏តោសៈនឹងវានាំទៅកន្លែងតោសៈអញ្ចឹងទៅហើយចិត្តខឹងចិត្តក្រោតចិត្តលោភចិត្តជាប់ជំពាក់នេះយើងមិនអាចថាអូវាកើតរហូតឬក៏វាផ្លាស់ប្ដូរយើងអាចដឹងបាននេះព្រោះគណៈចិត្តនឹងវាដូរលឿនណាអញ្ចឹងណាវាដូរលឿនខ្លាំងណាស់ណាដូចការសម្លាប់ខ្លួនហ្នឹងវាជួនកាលក៏វាមកពីកម្មពីវិរិយខ្លួនឯងពីមុនមកផងមិនរនឹកឃើញអីមិនឃើញវាទៅសម្លាប់ខ្លួនដូចជាវិខសัพតិសទ្ធេតាមសัพតិសទ្ធេហ្នឹងលោកអប់សឹកដែរលោកចង់ទៅសឹកប៉ុន្តែថាសឹកទៅវិញនោះវាខ្មាស់គេអញ្ចឹងស្លាប់លោកយកក្បិតយកទៅសម្លាប់ខ្លួនឯងដែរកាលអប់សឹកចង់សឹកហ្នឹងសម្លាប់ខ្លួនដែរអាត្មាមិនសម្លាប់ទេណោះវាមកពីអញ្ចេះទេព្រោះសម័យព្រះគេមិននិយមសឹកអញ្ចឹងពាក្យថាចង់សឹកហ្នឹងខ្មាស់គេណាអញ្ចឹងណាណាមិនសឹកឲ្យលុយទៅឥឡូវណាណោះនឹងឥឡូវសឹកលុយទៀតណោះណាអីចឹងទៅដល់ពេលវិខចាប់បានពោះដេញចាប់អេហោទៅចាប់ដាក់ក្នុងក្អមហើយលោកកំពុងចង់ងាប់ស្រាប់ផងនឹងចូលខ្ញុំកណាយកទៅប្រឡែងទៅដល់ដាក់ដៃក្នុងឲ្យពោះនឹងវាចឹកងាប់ទៅពោះនោះវាអត់ចឹកហេចាក់មកចុះពោះនឹងវាមិនខ្មិចយកមកពោះនឹងពោះមិនខ្មិចហែកមាត់វិញសុកសោកដៃចូលទៀតវាអត់ខំទៀតហើយដល់ឲ្យប្រឡែងទៅដល់សួរថាមិនអីពោះនឹងពោះពឹសស្អីពោះស្លូតសឹងអីចេះខំផងអតីតជាតិមកពីពោះនឹងធ្លាប់ជាអ្នកបម្រើរបស់លោកអញ្ចឹងណាអញ្ចឹងសូមបីកើតជាសត្វសាហាវនៅតែគោរពលោកចឹងណាអញ្ចឹងទៅលោកយកកបិតយកទៅសម្លាប់ខ្លួនឯងក្បែរមាត់ស្រះហ្នឹងដល់ដល់ឡក្រណ្ដាយកដេញយកកបិតយកមកជុងឈឺបន្តិចទៅនឹកឃើញអាទុក្ខវេទនាកើតឡើងវាចុចយ៉ាងចង់ចិញ្ចៀមបន្តិចហើយក៏សម្រេចព្រះរហន្តទៅបោះកបិតចោលមុនមកវិញហើយវិខសួរថាទៅណាខ្ញុំកណាទៅនោះគិតថាទៅសម្លាប់ខ្លួនដល់វាមិនងាប់ខ្លួនវាងាប់កិលេសអស់ទៅមិញហ្នឹងណាឈប់ចង់សឹកវិខលើកទោសមនុទូលព្រះអង្គទៅបើមកពីអតីតជាតិចេះបួសពីរអង្គមានមិត្តភក្តិណាមិត្តភក្តិមួយអង្គហ្នឹងចង់សឹកចង់សឹកហើយចិត្តតែហាមគេណាហាមគេកុំសឹកអីកុំសឹកអីកុហកហ្នឹងពិបាកចេះអញ្ចឹងចេះអញ្ចឹងដល់អញ្ចឹងទៅមួយអង្គទៀតហ្នឹងលោកក៏ទៅប្រមូលអាបាតជីវរដែលបំរុងលះបង់ចោលលើទៅសឹកហ្នឹងលៀងគក់បដាគក់បដានិយាយបដាខ្ញុំកណាគិតថាចង់សឹកហ្នឹងប៉ុន្តែបានអវសោចេះតែដាស់តឿនកុំអីសឹកហ្នឹងបើខ្ញុំកណាសឹកបាតជីវរទាំងអស់ខ្ញុំណែឲ្យអវសោទាំងអស់ហ្នឹងប៉ុន្តែឥឡូវបានអវសោដាស់តឿនខ្ញុំកណាជិះសឹកប៉ុន្តែបើខ្ញុំកណាសឹកខ្ញុំណែឲ្យទាំងអស់ហ្នឹងដល់អញ្ចឹងទៅលោបលន់របស់គេហ្នឹងថ្ងៃក្រោយឈប់និយាយថាឈប់សឹកណែនាំឲ្យគេសឹកម្ដងហ្នឹងសឹកក៏ល្អដែរអញ្ចឹងណាតាមពិតទៅបើគិតយូរយូរទៅសឹកក៏ល្អដែរហ្នឹងជាប្រសើរពីការសឹកអីចឹងទៅម្ដងទៀតចង់សឹកម្ដងទៀតតែម្ដងទៀតរៀបនឹងសឹកឲ្យគិតឃើញហីជើងកាលមុនមិនលោកហាមអញមិនឲ្យសឹកឥឡូវមិនក៏ចង់ឲ្យសឹកបាននឹកឃើញទៅអូចង់បានជីវរអញតាណាអញ្ចឹងបានលោកឃើញទោសលោភៈហ្នឹងឃើញទោសលោភៈហ្នឹងលោកពិចារណាធម៌បានសម្រេចព្រះរហន្តទៅម្ដងទៀតហ្នឹងអត់សឹកទេ
ដល់ទៅលោកចង់សឹកហើយវាមិនបានសឹកវាមិនបានសម្លាប់ខ្លួនអីហ្នឹងមកអំពីលោកមុននោះអត់បានសឹកដែរបើសិនជាលោកមុននឹងអត់សុខសឹកមិនដោយសារលោកធ្វើឲ្យគេសឹកជាតិនេះសូម្បីជួបព្រះក៏នៅតែសឹកដល់បានហ្នឹងវាមានបាបដែរណាអ្នកសឹកអាត្មានឹងមានបាបអត់ចាំមើលចឹងបណ្ដាគិតអីមិនឃើញគិតទៅសម្លាប់ខ្លួនហ្នឹងអាហ្នឹងមកអំពីវាមានណាពាក់ព័ន្ធពីមុនផងពាក់ព័ន្ធនឹងការលងងផងដែរណាអាហ្នឹងតាមយាទញោមកុំចឹងអីណោះកុំចឹងអីខ្លាចគេពិបាកខ្លាចគេអីជាងការអ្នកដែលត្រូវថែយើងនោះវាមានកម្មពីជាមួយគ្នាមកវាត្រូវតែថែអញ្ចឹងចឹងណាណាវាត្រូវថែអញ្ចឹងកុំតូចចិត្តកុំចង្អៀតចង្អល់ចិត្តអីឲ្យវាទៅតាមតណ្ហាទៅយើងដឹងថាមកពីឥឡូវយើងដោះស្រាយមិនចេញមកពីវាធ្លាប់ដោះមិនចេញពីមុនមកហើយបើឥឡូវនឹងដោះមិនចេញអាងងប់ទៅក្រោយងប់ទៅដោះអត់ចេញទៀតហ្នឹងហើយកុំគិតថាមានបញ្ហាជាពាក់លុយគេចោមកស្មានរួយខ្លួនហ្នឹងទៅកើតចាំអតកូលជាពាក់លុយគេទៀតហ្នឹងវាគ្មានទៅរួយខ្លួនទេកើតណាមកទៅកើតចាំអាកន្លែងជាពាក់គេទៀតហ្នឹងហើយកុំគិតខ្លីអញ្ចឹងណាប៉ុន្តែមិនគិតថាគាត់ទៅទៅមុនហ្នឹងអាក្រក់យ៉ាងម៉េចទេក្រែងលោកគាត់គិតល្អដោយថាមិនចង់ឲ្យបងប្អូននឹងរវល់ដោយចិត្តមេត្តាល្អវាអាហ្នឹងវាមិននៅក្នុងចិត្តគាត់ណាតែអញ្ចឹងយើងពិបាកថាយ៉ាងម៉េចគឺយើងពិបាកថាប៉ុន្តែតួនាទីរបស់យើងមានតែធ្វើបុណ្យទៅទៅនឹងប៉ុណ្ណឹងឯងចឹងព្រោះអាត្មានៅវាគ្មានទៅចូលពលឹងណាមើលថាតូនណាហើយអាហ្នឹងគ្មានទេណាមានតែវាយល់តាមហេតុផលអញ្ចឹងទៅណានឹងលើអស់ម៉ោងហើយហើយកសែតក៏អស់ដែរប៉ុណ្ណឹងចាស់មានសូមអនុមោទនីនមោតស្សភិក្ខវៈតោរហតោសម្មាសម្ពុទ្ធេសនមោតស្សភិក្ខវៈតោរហតោសម្មាសម្ពុទ្ធេសនមោតស្សភិក្ខវៈតោរហតោសម្មាសម្ពុទ្ធេសនមត្ថរតនតយស្សខ្ញុំព្រះអង្គសូមលើកកំបាំងអញ្ជើញនមស្ការថ្វាយបង្គំទៅតាមចំពោះគុណកាលទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះសូមនមស្ការថ្វាយបង្គំចំពោះព្រះថេរៈគ្រប់ព្រះអង្គដែលជាព្រះសង្ឃសាវកនៃព្រះរាមាគោភាដោយសេចក្តីគោរពជ្រះថ្លាសូមរានពូនពុះពុទ្ធបរិស័ទទាំងអស់ដែលបានមកជួបជុំនៅនាទីវត្តធម្មិការាមណាជាពិសេសលោកអាចារ្យគណៈកម្មការវត្តដែលបានរៀបចំឱកាសនេះឲ្យមានការសម្ដែងពធនាថ្ងៃឧបោសថសិលពីថ្ងៃ8កើតខែពិសាឆ្នាំខាលទោសៈពុទ្ធសករាជ2543ណាចាំពិសាកបូជាឲ្យចាំ54ណាហ្នឹងណាហើយ
តែសារថ្ងៃនេះជាថ្ងៃសិលដែលខ្ញុំកណ្ដាលអាត្មាភាពបានមកបាយបង្គំកណ្ដាលជួបញាតិញោមនៅនាទីវត្តធម្មិការាមណាហើយនឹងសម្ដែងទៅនៅក្នុងធម៌ដែលមានការប្រៀបធៀបខ្លះៗហើយទុកឱកាសកន្លះម៉ោងក្រោយហើយញាតិញោមសាកសួរបញ្ហាផ្សេងផ្សេងទៅណាណាអញ្ចឹងវាមានបញ្ហាសាកសួរណាទុកកន្លះម៉ោងណាកន្លះម៉ោងហើយអាសម្ដែងតែកន្លះម៉ោងដល់ម៉ោង11ល្មមឆាន់តែម្ដងណាណាអឺនឹកឃើញសំដាមីក្រូដល់វិសូទាំងអឺចង់និយាយពីពាក្យដែលញោមស្រីស្មូតបាញ់មិញហ្នឹងអឺព្រះសទ្ធំជាស្គរជ័យតែព្រះវិន័យជារៀងធំព្រះសូត្រជាខ្សែរុំអភិធម្មជាស្បែកដាស់ណាចង់និយាយឲ្យដល់ទៅសរុបរួមទៅព្រះធម៌ហ្នឹងដូចព្រះសូត្រផ្សេងណាព្រះសូរិយារះឡើងហ្នឹងឯងពាក្យនេះចាស់បុរាណយើងហ្នឹងគឺរៀបទៅតាមសារៈសំខាន់នៃបីដកទាំង3គឺព្រះវិន័យព្រះសូត្រហើយនឹងព្រះអភិធម្មព្រៀបទៅស្គរតែស្គរជ័យស្គរសម្រាប់ទួងជាអន្លូងតែអន្លូងទូងនៅស្គរព្រះសទ្ធំហ្នឹងអីឡនលឺឡើងដើម្បីប្រយោជន៍ដល់សត្វលោកដែលកំពុងតែងោកងុយនៅក្នុងដំណេកដល់រាំរៃនៅក្នុងមុងគឺអវិជ្ជានៅក្នុងផ្ទះគឺបញ្ចខន្ធដូចជាត្រូវភ្លើងឆេះហើយក្រោកឡើងរត់ចេញអំពីផ្ទះដែលមានភ័យនោះណាហើយនិយាយពីសារៈសំខាន់ដែលសារៈសំខាន់ណាស់នៅក្នុងទួស្គរនឹងវាមាន3ចំណែកចំណែក1គឺរៀងធំរៀងធំនោះគឺរៀងស្គរណារៀងស្គរគឺអាឈើឬក៏វត្ថុអីមួយដែលគេធ្វើចាំងទៅជារៀងស្គរប៉ុន្តែអត់តានមានស្បែកអត់តានមានខ្សែអីសម្រាប់
ចងសម្រាប់រិទ្ធទេណាហើយដល់ទៅប្រសូតនឹងដូចជាណាដូចជាខ្សែដែលចងស្បែកនឹងទៅភ្ជាប់ជាមួយនឹងតួស្គរយើងតែឃើញណាអាខ្សែសម្រាប់រិទ្ធណារិទ្ធស្គរណាតោងស្បែកវាទៅជាប់ជាមួយនឹងអាមាត់កែមស្គរហ្នឹងណានឹងឧបមាដូចប្រសូតហើយដល់តែស្បែកពីមុខស្គរហ្នឹងឯងសម្រាប់ដែលយើងវាយប៉ះហ្នឹងអាហ្នឹងដូចជាព្រះអភិធម្មទៀតអញ្ចឹងបើយើងនិយាយថាស្គរដែលអាចប្រើប្រាស់ទៅបានវាយទៅពីរស់ហ្នឹងដកមួយណាចេញបានទេណាវាយកើតទេណាអត់កើតទេគឺត្រូវតែមានទាំង3ចំណែកគឺមានទាំងរាងស្គរមានទាំងស្បែកសម្រាប់ចងឲ្យជាប់ហើយនឹងស្បែកណាប៉ុន្តែសួរអញ្ចេះសួរថាប្រសិនបើយើងដើរដើរទៅស្រាប់តែឃើញខ្សែដែលសម្រាប់ចងខ្សែដែលសម្រាប់ចងស្គរស្បែកស្គរជាប់នឹងតួស្គរហ្នឹងណាណាឃើញអញ្ចឹងគេសួរថាខ្សែហ្នឹងខ្សែអីខ្សែសម្រាប់ចងអីយើងស្គាល់ច្បាស់បានទេស្គាល់ច្បាស់ថាខ្សែហ្នឹងសម្រាប់ចងអីទេដឹងទេដឹងទេអត់ទេអត់ដឹងទេអញ្ចឹងគេយកទៅចងណាគេយកទៅចងអីក៏បានដែរមិនចងបានទៅស្គរទេមែនទេហ្នឹងអញ្ចឹងមិនអាចថាខ្សែហ្នឹងសម្រាប់ចងអីបានទេណាហើយម្យ៉ាងទៀតយើងដើរទៅជួបស្បែកសម្រាប់ពីមុខស្គរហ្នឹងគេសួរថាស្បែកហ្នឹងស្បែកស្អីណាណាអាហ្នឹងក៏មិនទាន់កំណត់បានថាសម្រាប់ធ្វើស្គរដែរណាប៉ុន្តែដើរទៅទៀតទៅឃើញរៀងដែលគេចាំងធ្វើជារៀងស្គរណាអត់មានស្បែកអត់មានអីទេប៉ុន្តែយើងអាចស្គាល់ថាជាស្អីទេណាអាចភាកច្រើនអាចស្គាល់ថាជាស្អីទេយើងថាអូស្គរប៉ុន្តែវាអត់មានស្បែកណាអាចស្គាល់បានអញ្ចឹងហើយបានជាព្រះធัวព្រះអង្គសម្ដែងថាវិនយោសាសនាសៈមូលំអ្វីដែលជាគ្រឿងសម្គាល់ព្រះពុទ្ធសាសនានឹងគឺព្រះវិន័យទូយ៉ាងដូចជាញាតិញោមពុទ្ធបរិស័ទចឹងឯងដែលក្រាន់តែជាកាន់សិលធម្មតាហើយដើរទៅតាមសាដើរទៅតាមផ្លូវគេមើលពីចម្ងាយដឹងថាយើងកាន់សាសនាអីទេដឹងទេអត់ដឹងទេមុខដូចតែគេដែរនោះណាស្លៀកពាក់អីដូចតែគេដែរណាចុះបើប្រសងវិញប្រសងដែលលោកដើរទៅស្លៀកពាក់ស្បង់ជីវរអញ្ចឹងគេដឹងថាជាស្អីទេដឹងបុឌ្ឌិស្មាំងឃើញទេអាហ្នឹងអញ្ចឹងអ្វីដែលជាការប្រព្រឹត្តតាមវិន័យហ្នឹងគឺជាសញ្ញាប្រាប់ថាជាព្រះពុទ្ធសាសនាស្នាហ្នឹងរៀងធំតែទ្រង់ទ្រីធំដែលគេមើលឃើញតែណាអញ្ចឹងបានជាព្រះវិន័យព្រះសោតព្រះវិធម្មនឹងត្រូវតែ
រួបរួមគ្នាតែមិនបានន័យថាយើងបើវិន័យនឹងល្អអញ្ចឹងធ្វើតែវិន័យទៅអាហ្នឹងក៏មិនទាន់បានសម្រេចដែរពីព្រោះវិន័យដូចជារបងតែរបងដែលការពារណានិយាយពីដំណាំដែលយើងដាំដុះណាវិន័យនឹងដូចជារបងសម្រាប់ការពារហើយចំពោះប្រសូតប្រៀបដូចជាដំណាំណាដែលដាំនៅក្នុងរបងនឹងឯងដែលឡាយព្រះអភិធម្មប្រៀបដូចជាទឹកនឹងជីដែលធ្វើឲ្យដំណាំនឹងលូតលាស់បានល្អណាអញ្ចឹងសិតតែមានសារៈសំខាន់ទាំងអស់ណាអញ្ចឹងចាំបាច់ណាស់នៅក្នុងព្រះពុទ្ធសាសនាយើងត្រូវមានព្រះសង្ឃដែលមានអ្នកបួសនឹងជាអ្នកនាំមុខជាអ្នកត្រួតត្រងយ៉ាងគៀកកិតនៅក្នុងព្រះសង្ឃចឹងហើយបានពុទ្ធបរិស័ទយើងសំបីនៅបរទេសឆ្ងាយយ៉ាងណាក៏ត្រូវធានាព្រះសង្ឃពីស្រុកខ្មែរមកដើម្បីបានធ្វើបុណ្យធ្វើកុសលណានៅស្រុកខ្មែរហ្នឹងក៏ត្រូវតែមានអ្នកបួសណាគឺសម្រាប់នៅក្នុងព្រះពុទ្ធសាសនាយើងហ្នឹងតែយើងគោរពយើងបូជាហ្នឹងណាដោយវត្តសពថ្ងៃបើអត់ប្រសងក៏មិនដឹងហៅវត្តអីណោះវត្តអីណាគេគេតែនិយាយនិយាយវត្តលោកណាទៅវត្តលោកនឹងវត្តតាវត្តលោកលោកសង្ឃនឹងឯងណាចឹងបានថាយើងមានឱកាសមានពេលវេលាសម្រាប់ធ្វើបុណ្យធ្វើកុសលលោកតិចលោកច្រើនអីយ៉ាងណាគឺថាមានព្រះសង្ឃនឹងឯងជាលក្ខណៈសម្គាល់ទាំងដល់ថ្ងៃយើងវាមិនតាន់ដល់ថ្នាក់អត់ព្រះសង្ឃធ្វើបុណ្យទេណាប៉ុន្តែវាគ្រាន់តែជារៀងធំមិនដឹងរៀងធំតែរៀងឲ្យស្គាល់ថានឹងជាបុណ្យឥស្វាំងជាព្រះសង្ឃពុទ្ធសាសនាមើលទៅឃើញស្គាល់តែម្ដងតែបើទោះជាអ្នកមិនដែលឃើញនោះគឺគេចាប់អារម្មណ៍ដែរដូចថ្មមកតាមផ្លូវមាននាងកញ្ញាម្នាក់គេសួរថាហេតុអីបានស្លៀកពាក់អញ្ចឹងហ្នឹងណាគេសួរអញ្ចឹងណាសួរថ្មថាហេតុអីបានជាអ្នកស្លៀកពាក់អញ្ចឹងតើអ្នកជាអ្នកដូចថាជាអ្នកជំនឿសាសនាឬណាព្រោះគេមិនដឹងប៉ុន្តែបើស្លៀកដូចតែគេដែរគេមិនសួរទេតើស្លៀកខុសគេទៅគេសួរគេឆ្ងល់គេមែនទេហ្នឹងណានឹងប៉ុន្តែវាត្រូវមានតភ្ជាប់ទាំងតភ្ជាប់ពីព្រះអភិធម្មហ្នឹងមកជាភ្ជាប់ជាមួយនឹងណាព្រះវិន័យហ្នឹងដោយសារព្រះសូត្រអញ្ចឹងបានរៀនអភិធម្មក៏ដោយរៀនព្រះវិន័យក៏ដោយត្រូវមានរឿងឧទាហរណ៍ថាសិក្ខាបទព្រះអង្គបញ្ញត្តិថាកុំឲ្យឆាន់ចង្ហាន់ខុសកាលអាហ្នឹងវិន័យអាហ្នឹងតួវិន័យហ៎អញ្ចឹងមូលហេតុអីបានជាព្រះអង្គហាមអញ្ចឹងត្រូវលើករឿងអារឿងហ្នឹងឯងពីខ្សែឃើញទេដូចប្រសូតអញ្ចឹងតោងមកឲ្យយល់ឬក៏បង្រៀនព្រះអភិធម្មព្រះអភិធម្មបើនិយាយតែអភិធម្មសុទ្ធអត់មានជាសេចក្តីរឿងអត់មានជាមេតិកាធัวបញ្ជាក់ក៏រៀនអត់យល់ដែរណាឧទាហរណ៍ថានិយាយពីធัวជាបច្ច័យដល់គ្នានឹងគ្នាអញ្ចឹងថាតណ្ហាជាបច្ច័យនាំឲ្យកើតទុក្ខឬថាធัวទាំងឡាយកើតពីបច្ច័យណាធัวទាំងឡាយកើតពីបច្ច័យណាធัวមួយកើតជាបច្ច័យដល់ធัวមួយទៀតកើតឡើងនឹងនៃអភិធម្មសុទ្ធប
ប៉ុន្តែត្រូវទាញតាមនៃប្រសូតព្រះអង្គលើកឧបមាណាឧបមាថាដូចជាភ្លើងអណ្ដាតភ្លើងដែលវាឆេះឡើងបានវាត្រូវតែអាស្រ័យនឹងវត្ថុអីមួយដូចជាភ្លើងដែលឆេះពីអុសគេហៅថាភ្លើងអុសភ្លើងដែលឆេះពីព្រៃគេហៅថាភ្លើងព្រៃអាហ្នឹងត្រូវទាញប្រសូតហ្នឹងយកមកឧបមាយកមកប្រៀបគេនេះឃើញឃើញតោងជាប់ជាមួយប្រសូតជាមួយវិន័យហ្នឹងជាប់គ្នាទេអត់ឃើញទេនៅស្ងៀមហ្នឹងហ្នឹងណាដោយព្រះអភិធម្មសុននិយាយថាកុសលាធម្មាណាធัวទាំងឡាយជាកុសលកុសលវាមានអត្ថ5យ៉ាងហ្នឹងតាមអភិធម្មនិយាយអញ្ចឹងថាសុខវិបាកថាណាទី1មានអត្ថថានាំឲ្យមានវិបាកជាសុខហ្នឹងនៃអភិធម្មអញ្ចឹងតើវិបាកជាសុខហ្នឹងឧបមាដូចអីអញ្ចឹងមិនត្រូវលើករឿងរ៉ាវទេរឿងរ៉ាវឧទាហរណ៍ដូចជាលោកយាយវិសាខាគាត់កសាងបុណ្យកុសលត្រូវសោយសម្បត្តិយ៉ាងនេះយ៉ាងនោះលើកជាបុគ្គលិកឋានអញ្ចឹងហ្នឹងខ្សែប្រសូតហ្នឹងតោងតោងអភិធម្មហ្នឹងឲ្យយល់ទៅណាហើយអនវេជ្ជថៈកុសលហ្នឹងដោយអត្ថាមិនមានទោសវាអត់មានទោសទេទោសក្នុងទីនេះគឺរាគៈទោសៈមោហៈហ្នឹងវាជាទុក្ខវាជាទោសផ្លូវចិត្តអញ្ចឹងលើកឧទាហរណ៍ទៅដូចជាព្រះអរិយទាំងឡាយហ្នឹងកាលណាបើលោកបានលះបង់នៅទុក្ខកង្វល់ផ្សេងផ្សេងលះបង់កិលេសហើយក៏បាននៅសេចក្តីសុខស្ងប់ដូចជានៅក្នុងឈានដូចជាស្អីស្អីអញ្ចឹងទៅណាជាបែបបទជានិទានជាអីអញ្ចឹងមកលើកឧបមាទាញជាឧទាហរណ៍ណាដូចជាខ្សែបន្ទោទាញឲ្យវាតឹងមកអញ្ចឹងហើយស្អីទៀតសន្តរដ្ឋៈកុសលហ្នឹងដោយអត្ថស្អាតបរិសុទ្ធស្អាតបរិសុទ្ធប្រសិទ្ធមន្តិលនឹងនៃអភិធម្មទៅអញ្ចឹងលើកទៅបុគ្គលណាដែលស្អាតគឺបុគ្គលដែលមានកាយវិចារចិត្តស្អាតបរិសុទ្ធនឹងមកពីអីមកពីមានចិត្តខាងក្នុងនឹងល្អទៅនិយាយក្តីពោលក្តីធ្វើក្តីក៏ល្អឧទាហរណ៍បុគ្គលនេះបុគ្គលនោះចឹងទៅណាហើយម្យ៉ាងទៀតនោះឆេកថៈណាកុសលនឹងដែលអត្ថាឆ្លាតឬក៏ស្រួចស្រាវក្នុងការប្រហាបងនៅកិលេសអីចឹងទៅណាសន្តរដ្ឋៈប្រែទៅស្អាតប្រែទៅល្អឆេកថៈណាហើយសុខវិបាកថៈអនវជ្ជថៈនឹងគឺថាមិនអាចបែកគ្នាបានទេទាំងប្រសោទាំងព្រះវិន័យទាំងព្រះវិធម្មនឹងដោយសារដូចជានិកាយខ្លះហ្នឹងឃើញគេកាត់វិន័យចោលមានយូរយូរទៅមានស្អីទៅអត់យល់អញ្ចឹងទៅធ្វើអីក៏បានធ្វើអីក៏បានយូរយូរទៅវាអស់ទាំងថាពុទ្ធសាសនាហ្នឹងដឹកនាំទៅណាយូរយូរទៅគ្រាន់តែថាមានមេត្តាចិត្តអីបន្តិចតួចប៉ុណ្្នឹងឯងទៅជាអស់ការគោរពអស់ការទុកចិត្តអស់ការប្រណិប័តដោយបដិបត្តិទេបូជាហ្នឹងវាអស់ទៅណាអញ្ចឹងវាសំណាងដែរម៉ែយើងនៅមានការកាន់តាមភេវិតសពថ្ងៃហ្នឹងបានកាន់តាមការសង្កេយនីរបស់ព្រះអរហន្តទាំងឡាយមានព្រះមហាកស្សបៈព្រះហនន្តព្រះឧបលីទាំងទទួលថាយើងធ្វើមិនបានអស់យ៉ាងណាក៏ដោយយើងមិនកែកន្លែងណាយើងធ្វើមិនបានយើងថាធ្វើយើងធ្វើអត់បានទេណាឲ្យទទួលស្គាល់ថាយើងអន់ថាយើងធ្វើអត់បានហ្នឹងយើងអន់មិនមែនយើងក្រាន់បើទេណាកុំទៅបន្ទោសវិន័យព្រះណាវិន័យឹកតឹងម៉េះតឹងម៉េះ
តាំងម៉េះហ្នឹងគឺបទោសព្រះអង្គហើយណាឲ្យតែយើងគិតថាអីក៏តាំងម៉េះតាំងម៉េះហ្នឹងគឺបទោសព្រះអង្គព្រោះព្រះអង្គអ្នកបញ្ញត្តិមានអ្នកណាអ្នកបញ្ញត្តិតែបើយើងធ្វើមិនបានយើងត្រូវដឹងថាយើងធ្វើអត់បានសមត្ថភាពយើងវាទៅអត់រួចអញ្ចឹងទៅវិញទៅណោះហ្នឹងយើងអត់បាបទេយល់ទេហ្នឹងហើយវាបាបព្រោះអាធ្វើមិនបាននោះប៉ុន្តែវាមិនបាបព្រោះអាការនិយាយនេះបើយើងបន្តថាអីក៏តឹងអីតឹងសម័យជិះយន្តហោះនោះទៅហ្នឹងហើយអាហ្នឹងយើងគិតថាដូចព្រះអង្គអត់ដឹងអីព្រោះព្រះអង្គអត់ដែរជិះយន្តហោះអញជិះសើយន្តហោះណែហ្នឹងដូចបន្តព្រះអង្គអញ្ចឹងនិយាយទៅវាភ្លេចខ្លួនដែរជើងកាលបួសបួសទៅដល់តែឈឺឈឺទៅអូឈឺបិសឹកអាដូចវិន័យព្រះអង្គធ្វើឲ្យគេឈឺអញ្ចឹងឯងណែអ្នកឈឺអ្នកសឹកមុនមុនហ្នឹងសិតតែសិតតែអញ្ចឹងឈឺបានសឹកការពារកិត្តិយសខ្លួនឯងតាមពិតខ្លួនឯងចង់សឹកសោះហ្នឹងណាហើយដល់គេសួងកុំតែឈឺកុំអីគាត់មិនសឹកទេអានេះគឺដើម្បីការពារកិត្តិយសខ្លួនឯងតែភ្លេចជាបានគិតថាចុះធ្វើម៉េចឲ្យគេបួសទៀតបើអ្នកបួសមុនសិតតែឈឺអញ្ចឹងណូណោះហ្នឹងហើយហ្នឹងបួសឲ្យឈឺតាមពិតគាត់ឈឺមែនឈឺចិត្តហ្នឹងឈឺចិត្តចង់សឹកហ្នឹងណាយើងសឹកយើងសឹកទៅថាយើងវាមិនមានបុណ្យអីតទៅទៀតទ្រទ្រង់វាមិនបានបនិស័យវាមានតែប៉ុណ្្នឹងចេះទៅចាស់ចាស់គាត់និយាយពាក្យថាអស់និស័យមែនទេពីដើមគេនិយាយពាក្យអស់និស័យហ្នឹងវាសំរុំវិញពាក្យហ្នឹងពាក្យសំរុំណាអ្នកណានៅមាននិស័យនៅហ្នឹងនៅបួសយកបុណ្យទៀតទៅបើអស់និស័យសឹកទៅចប់ណាប៉ុន្តែដើម្បីការពារកិត្តិយសខ្លួនឯងថាមកពីឈឺឯងបានសឹកអញ្ចឹងមានអ្នកធัวព្រះអង្គធ្វើឲ្យគេឈឺនឹងណាណាហ៊ានបួសនឹងឈឺហើយណែនឹងដល់បកស្បង់ចេញបាត់ឈឺបណ្ដោយនឹងស្បង់នោះវាយ៉ាងໄរអញ្ចឹងណាដល់មកគេឈឺបួសមិនបានណានឹងអញ្ចឹងទៅហើយព្រះធัวនឹងរួមសរុបមកឧបមាដូចជាស្គរជ័យស្គរជ័យព្រះសទ្ធំទាំងអស់នឹងហើយអរិយសច្ចនឹងជាអន្លូងអរិយសច្ចៈគឺទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈនឹងចាត់ទុកជាអន្លូងវាទល់តែលឺលន់ទៅដល់សច្ចៈហ្នឹងសច្ចៈហ្នឹងវាបានប្រកាសឡើងបានសັດលោកភ្ញាក់ភ្ញាក់ពីតំណែងគឺអវិជ្ជាណាបើកាលណាអរិយមគ្គមិនកើតឡើងបញ្ញាមិនកើតឡើងឃើញនៅសច្ចៈធัวហ្នឹងទេសັດលោកអត់ភ្ញាក់ទេនៅតែងប់ជ្រប់ក្នុងជីវិតហ្នឹងអញ្ចឹងណាគិតថាជីវិតនឹងជឿនកាលទៅទុកថាទុកពេកនឹងកាលដែលលំបាកនោះកើតក្នុងប្រែក្នុងនរកនឹងគិតថាឲ្យតែបានមនុស្សនឹងឈប់មកចង់បានអីហើយគិតតែខំធ្វើល្អណាដល់បានមនុស្សហើយមានព្រមទៅនៅត្រឹមតែថាបានមនុស្សហើយធ្វើល្អហើយណាវានៅត្រូវការស្អីស្អីច្រើនបើថាត្រូវការដោយសម្មាអាជីវៈទៅវាមិនអីទេថែមទាំងមានល្បិចកិច្ចកលកុហកគ្នាចុះឡើងចុះឡើងនួតអួតអាងបង្ហាញឡានថ្មីឡានចាស់នឹងណាផ្ទះថ្មីផ្ទះចាស់នឹងណោះមានទេហ្នឹងវាអញ្ចឹងឯងហើយណានួតអួតអាងនឹងមានមើលតែខ្លួនឯងនឹងវាស្អីអញ្ចឹងដែរតាមពិតទៅទីបំផុតទៅដៃតែទេទៅវិញអានេះវាមិនខុសអីពីត្រីក្រំក្នុងដបទេណែត្រីក្រំក្នុងដបហ្នឹងតែមែនតែនទៅក្រាន់គេដាក់កញ្ចក់ហ្នឹងក៏អួតដាក់ដែរអាម៉ាអ្នកបញ្ចូលត្រីក្រំដែរពីក្មេងណា
ហើយក្រុមហាបកែដែរចូលឈ្នះមកភូមិណាបានមកមើលមនុស្សយើងអត់ខុសពីត្រីក្រមហ្នឹងណាដឹងមកពីអត់ដឹងគិតតែខ្លួនឯងវាបកែបានអួតទៅឡើងសបោខៀវសបោឡើងខ្មៅក្រហមខ្លះខ្លះអួតកៃនៅនឹងឯងតែអត់ទៅណាទេណាព្រោះវាអត់ដឹងមកនៅខ្លួនឯងវាខ្លាំងទីផុតទៅអាចឈ្នះក៏ងាប់អាចាញ់ក៏ងាប់ណាសត្វលោកយ៉ាងដូចគ្នាចឹងដែរមើលងាយមើលថោកគ្នាយ៉ាងណាក៏ដោយទៅទីផុតមេជរាជមានលើកលែងឯណាជាលបែងកំសាន្តរបស់មជ្ឈិរាជណាយើងត្រូវដឹងថាការដែលយើងប្រគួតប្រជែងប៉ណ្ណងប្រកាសប្រជាគ្នាអួតគ្នាឆ្លោះគ្នាតមមាត់គ្នាអីអីហ្នឹងមិនមែនបានសบายទៅលើនរណាទេគឺបានសบายទៅលើមជ្ឈិរាជឯនោះទេណាតែមជ្ឈិរាជកំពុងតែក្រហឹងដាក់យើងបើណាយើងភ្លេចណាភ្លេចខ្លួនទៅក៏ចេះតែមើលងាយគ្នាដោយសារអាងរបស់ខាងក្រៅខ្លួនអីចឹងទៅតែប៉ុន្តែនៅក្នុងអរិយវិន័យនេះលោកគោរពគ្នាកោតខ្លាចគ្នានឹងគឺនិយាយពីគុណធម៌ទេគុណធម៌ក្នុងចិត្តសន្តានលោកគោរពគ្នាទេតាមឋានៈនៃបុគ្គលដែលបានមគ្គផលចឹងទៅពីព្រោះមានតែបុណ្យកុសលប៉ុណ្ណោះដែលជារបស់ជាប់តាមខ្លួនទៅរបស់ខាងក្រៅខ្លួននេះត្រូវលះចោលទាំងអស់ហាតែគ្មានបានយកអីទៅទេអានឹងពិតប្រាកដហើយមិនថាញាតញោមមិនដឹងទេប៉ុន្តែនិយាយញឹកញឹកទៅវាដឹងនឹងកាន់តែខ្លាំងឡើងណាពីព្រោះភ្លេចភ្លេចខ្លួនហ្នឹងដូចជារឿងស្លាប់អីអញ្ចឹងចេះគិតថាខ្ញុំងាយទៅមិនណេះតើណាភ្លេចភ្លេចខ្លួនហ្នឹងភ្លេចភ្លេចខ្លួនងាប់ហ្នឹងដូចមិនមែនខ្លួនយើងទេងាប់ហ្នឹងងាប់តែគេនោះទេភ្លេចខ្លួនគិតថាឆ្នាំក្រោយខ្ញុំត្រូវធ្វើនេះឆ្នាំក្រោយខ្ញុំត្រូវធ្វើនោះបន្តិចទៀតបានរសាសិលបន្តិចទៀតបានធ្វើបន់គិតអញ្ចឹងមានបានគិតថាងាប់ឥឡូវហ្នឹងណាមែនមែនណាហើយធ្វើការរាល់ថ្ងៃយើងកាត់តជូនរត់ប្រាក់ខែមែនទេប៉ុន្តែកុំភ្លេចថាជីវិតយើងក៏ត្រូវកាត់តាក់ឲ្យយមរាជដែរណាមួយថ្ងៃហើយមួយថ្ងៃទៀតនឹងបងតាក់ឲ្យគេរហូតបងចេះជាប់បងយូរយូរយកទាំងអស់បណ្ដោយមែនមែនណានឹងអត់អត់អីបងតទៅទៀតហ្នឹងហើយណាមានតែខ្លួនហ្នឹងឯងជីវិតមួយថ្ងៃមួយថ្ងៃណាដូចអាលើកថ្ងៃមុនអញ្ចឹងបើថាយើងទៅតែអាយុប្រហែលជា20ឆ្នាំអីហើយគេឲ្យ50,000ដុល្លារឬ100,000ដុល្លារហើយក្រាន់ទទួលលុយមកយកលុយទៅប្រើប្រាស់ស្រាប់តែខ្លាយទៅជាអាយុ70មិនបាន100,000យកដែរហ៎យកដែរហ្នឹងអាយុទៅ20ឯស្រាប់តែគេឲ្យ200,000ដុល្លារទៅគេដូរមុខដាក់80ឲ្យយកដែរយកដែរអត់យល់ទេហ្នឹងហើយអញ្ចឹងយើងគិតអញ្ចឹងថាយើងខំតាំងពីក្មេងមកដល់ពេលនេះយើងមិនតាន់សល់បានមួយលានផងជាងកាលនោះតែលោកញាតញោមសល់មួយលានមិនណាមិនដឹងទេបើថាឧទាហរណ៍ណាព្រោះតាមពិតមានសល់អីសល់ពិតប្រកបសល់លាចាស់ហ្នឹងប្រឹងណាស់ហ្នឹងណាទីមផសល់លាចាស់ហ្នឹងហើយចាស់ហ្នឹងនៅផងតិចហ្នឹងអស់នឹងមុខចាស់ហ្នឹងទៀតនោះណាអាហ្នឹងធួហ្នឹងវាពិតប្រកបដាស់ទឿនយើងណាទាំងហើយកាលណាយើងយើងអត់បានគិតគូរពីរឿងជីវិតនឹងទេត្រូវសង្គមអូសទាញទៅភ្លើតភ្លើនតាមសង្គមនឹងទៅមិនថាក្មេងទេតែស្ទាវចាស់ក៏ស្ទាវដែរនៅស្រុកខ្មែរគេបង្កើតពាក្យមួយគេថាក្មេងស្ទាវល្មមណាណាស់តែចាស់ស្ទាវចាស់ស្ទាវបាទដែលឮចាស់ស្ទាវឯនេះអត់ឮឯងនៅស្រុកខ្មែរគេបង្កើតពាក្យថាចាស់ស្ទាវតែចាស់មិនដឹងចាស់ណាហ្នឹងហើយមិនដឹងចាស់នឹងពិបាកមែនទែនបាទ
សវឹងហ្នឹងឯងអត់ដល់សវឹងហើយធួព្រះអង្គនៅអញ្ចឹងនៅលើកោកលើកោកហ្នឹងឯងបើគិតថាយើងមិនបានយកមកជជែកយកមកអីទៅមើលទៅឃើញសង្គមខាងក្រៅទៅហឹកហាក់ប៉ុន្តែពិតហ្នឹងស្លាប់រាល់តែថ្ងៃណាអញ្ចឹងក្រៅពីទានពិសិលតែយើងបានប្រព្រឹត្តតាមពាក្យទូន្មានរបស់ព្រះអង្គមានស្អីក្រៅពីនឹងទៀតយើងរោយើងធ្វើក៏ប៉ុន្តែធ្វើដើម្បីទំនុកបំរុងបញ្ញាខណ្ឌគ្រូបញ្ញាខណ្ឌនេះវាជារោគវាជាបោសវាជាសតែបើមិនរោវាទំនុកបំរុងវាអត់បានប៉ុន្តែក្នុងការដែលទំនុកបំរុងបញ្ញាខណ្ឌនេះគឺដើម្បីរត់រស់នោះរស់ដើម្បីរត់ចេញដើម្បីរកវិធីដោះស្រាយដែលបើថារស់ដើម្បីតែដេកតំអក់នៅក្នុងនឹងទេវាគង់តែអស់ពេលណាជីវិតយើងនឹងមិនខុសពីវីសាអាត្មាទេវីសាអាត្មានឹងគេឲ្យតែ40ថ្ងៃទេអញ្ចឹងណាហ្នឹងហើយគំនិតដែលមកមកធ្វើអីថាមកខំសម្ដែងធัวខំបរៀនធัวអញ្ចឹងទៅប៉ិនតែបើមកមកឃើញទេសភាពល្អគិតទៅដើរលេងគុំសម្ដែងធัวគង់ទៅដល់ថ្ងៃទៅវិញដល់ទៅវិញសួរបានអីអត់តែបើ complex ធៀបដើមថាមកពង្រៀនធោសំដែងធោដែលយើងបានធ្វើតាមកិច្ចការដែលយើងធ្វើហើយដល់ថ្ងៃដល់ទៅណោះមែនទេហ្នឹងដល់ថ្ងៃទៅដល់ទៅទៅវិញទៅហើយយើងក៏អស់ចិត្តថាអូយើងបានធ្វើកិច្ចការយើងចប់ហើយដូចជីវិតនេះអញ្ចឹងយើងកើតមកដើម្បីមនុស្សនេះណាមកជាជីវិតមនុស្សនេះគឺបន់បញ្ជូនមកអញ្ចឹងមកនេះគឺមកដើម្បីសន្សំសេចក្តីល្អដើម្បីកពូនសិលទានភាវនានឹងឲ្យកាន់តែច្រើនណាហើយដល់ដល់មកទៅវាជួបនឹងអារបស់ល្អល្អទៅភ្លេចទានភ្លេចសិលអស់ទៅគង់ទៅដល់ពេលទៅវិញដូចតែអ្នករកទានសិលដូចតែគ្នាហ្នឹងណាប៉ុន្តែវាខុសគ្នាខុសគ្នាថាគេមកគេបានបំពេញកិច្ចការងាររបស់គេគេមានអ្វីទៅតាមខ្លួនគេដូចអាត្មាហ្នឹងបានមកសំដែងធัวទៅបានថតទៅបានដឹងថាអូបានសំដែងប៉ុណ្ណេះថ្ងៃហ្នឹងប្រហែលថ្ងៃនឹងបានសម្ដែងប៉ុណ្ណេះយកទៅប្រាប់គេបានហើយចុះបើអត់មានសម្ដែងសោះណាប្រាប់គេពីស្រុកខ្មែរមកថាញាតិញោមថាឲ្យមកនឹងឲ្យមកបរៀនមកសម្ដែងធัวអីចឹងដល់ទៅវិញអត់មានអានឹងខ្មាស់គេទេខ្មាស់គេណាណាវាខ្មាស់គេវាមិនជុំទេគឺថាវាអត់មានប្រយោជន៍ទេអត់មានប្រយោជន៍អីនឹងមកនឹងណានេះខ្មែរគ្រាន់តែឧទាហរណ៍ជីវិតយើងដូចវីសាអញ្ចឹងដែរគង់ទៅដល់ពេលអស់វីសាតអាយុណាណាហ្នឹងហើយអញ្ចឹងមុនពេលដែលវាអស់ហ្នឹងត្រូវតែធ្វើអំពើណាជាប្រយោជន៍អាចីវកិច្ចមាតប៉ង់កោជាញាមរណងសវេណហេណូសង្ករន្តេអ្នកមហាសេនេណមជ្ឈនាកិច្ចការដែលត្រូវសម្អាតផ្លូវចិត្តហ្នឹងគឺត្រូវតែធ្វើពេលនេះឯងណាក្រំតែយើងគិតតែស្អែកចាំធ្វើហ្នឹងយូរហ៎យូរបែកណាព្រះអង្គសម្ដែងអញ្ចឹងពីព្រោះយើងមិនដឹងថាយើងរស់ដល់ថ្ងៃស្អែកទៀតអត់ដូចជាពាហិយៈអញ្ចឹងពាហិយៈហ្នឹងមានរឿងរ៉ាវវែងពីដើមមកមិននិយាយទេគ្រាន់តែថានិយាយពីការដែលបានព្រមដែលជាមិត្តភក្តិហ្នឹងប្រាប់ថាព្រះអង្គបានត្រាស់ហើយដើរទៅជួបព្រះអង្គទងយប់នឹងឯងមកយប់ទល់ភ្លឺដល់ទៅដល់កប់ជួនទៅដល់ភ្លឺព្រះអង្គចេញទៅបੰបានបាត់ទៅជួបភិក្ខុសង្ឃនៅក្នុងវត្តណាទៅដល់ក្រាបថ្វាយបង្គំភិក្ខុសង្ឃសួរថាតើព្រះដំណីវិភពព្រះអង្គនិមន្តទៅណាហើយណាបានប្រាប់ថាព្រះអង្គចេញទៅបੰបាតហើយហេខ្ញុំកណាបញ្ញាប់ទៅជួបព្រះអង្គ
ភិក្ខុសង្ឃប្រាប់ថាចាំបន្តិចសិនទៅចាំព្រះអង្គត្រឡប់មកវិញទេខ្ញុំកណាចាំបានទេមិនដឹងថាខ្ញុំកណារស់រហូតដល់ព្រះអង្គត្រឡប់មកវិញអត់វាជីវិតវាមិនទៀងមិនដឹងថាព្រះអង្គត្រូវអស់ជីវិតឬក៏ខ្ញុំត្រូវអស់អញ្ចឹងត្រូវទៅជួបព្រះអង្គទៅណាចឹងទៅតន់ព្រះអង្គនៅតាមផ្លូវតាមផ្លូវព្រះអង្គទៅបិណ្ឌបាតហ្នឹងទៅដល់នឹងក្រាបថ្វាយបង្គំលូនចូលទៅឲ្យព្រះបាទព្រះអង្គហើយជញ្ជប់ជុំមាត់ហ្នឹងជាជញ្ជប់ខ្នងព្រះបាទព្រះអង្គទៀតណាសម័យព្រះអង្គគេថ្វាយបង្គំព្រះអង្គស្និទ្ធអញ្ចឹងហ្នឹងប៉ណ្ណាយកកុំមួយជប់ជើងអាត្មាមិនល្អទេជើងព្រះអង្គបានល្អណាហ្នឹងណាហើយដល់តែអញ្ចឹងទៅក្រាបថ្វាយបង្គំថាបើពុទ្ធព្រះអង្គដែលចម្រើនហើយសូមព្រះអង្គទ្រង់សម្ដែងនូវពធដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គស្រេកឃ្លាននឹងការស្ដាប់ពធណាស់ណាបានព្រះអង្គថាមនាលពហិយៈអ្នកចូលចាំសិនព្រោះពេលនេះជាពេលតថាគតត្រាច់បណ្ឌបាទចាំទីនឹងសិនចុះចាំតថាគតត្រឡប់មកវិញថាអត់ទេព្រះអង្គហើយបើព្រះអង្គទៅមិនដឹងថាព្រះអង្គបានត្រឡប់មកវិញឬអត់ឬក៏ខ្ញុំព្រះអង្គងាប់មុនព្រះអង្គមកខ្ញុំព្រះអង្គនឹងខានបានស្ដាប់ពធហើយថា3ដងទៀត3ដងបានព្រះអង្គសម្ដែងពធរឿងដែលព្រះអង្គពយាពេលនឹងចេះទេមកពីគាត់ទៅនឹងហត់ពេកកំពុងតែហត់ពេកបើព្រះអង្គសម្ដែងធោះទទួលអត់បានអញ្ចឹងព្រះអង្គធ្វើឧបាយទៀតដូចថារបៀបដូចចង់ទៅសិនអញ្ចឹងដើម្បីចរចាគ្នាបានសម្រាប់មិនសន្ទុះអញ្ចឹងទៅបានព្រះអង្គសម្ដែងធោះពីការឃើញការលឺការដឹងក្លិនដឹងរសដឹងផតថាពៈនឹងទិដ្ឋេទិដ្ឋមតังវវិសតេសតេសតមតังវវិសតេមុតេមុតមតังវវិសតេណាដែលថាការណាបើឃើញវាត្រឹមតែជាការឃើញមិនមែនអ្នកឃើញនោះទេគ្មានបុគ្គលណាអ្នកឃើញទេគ្រាន់តែជាការឃើញដែលកើតឡើងចិត្តដែលឃើញកើតឡើងតែប៉ុណ្ណោះសត្វបុគ្គលអ្នកឃើញនឹងវាអត់មានទេហេតុបច្ច័យដល់ព្រមក៏កើតការឃើញហេតុបច្ច័យដល់ព្រមក៏កើតការលឺខេតបច្ច័យដល់ព្រមក៏បានដឹងក្លិនដឹងរសដឹងផតថាពៈហើយការបើមិនមានអ្នកជាអ្នកឃើញវាមានត្រឹមតែធัวកើតឡើងឃើញឬដឹងក្លិនដឹងរសដឹងផតថាពៈយ៉ាងនេះអ្នករមែងមិនមានណាអ្នករមែងមិនមានមិនមានគឺមិនមានក្នុងលោកទាំងពីរឬក៏ក្នុងចន្លោះនៃលោកណាទាំងលោកនេះទាំងលោកខាងមុខឬក៏ក្នុងចន្លោះនៃលោកទាំងពីរសំដែងជាប់ពធពាហិយៈនឹងក៏បានសម្រាប់ជាព្រះអរហន្តណាហើយព្រះអង្គមិនអាចឲ្យជាអេហិភិក្ខុបានដែរអេហិភិក្ខុនឹងគឺទាល់តែបុគ្គលណាធ្លាប់ឲ្យចៃវរៈទានឲ្យជីវោជាទានណាពេលពីអតីតជាតិមកធ្លាប់ធ្វើកឋិនឬក៏ធ្លាប់ប្រគេនជីវោអីចឹងទៅបានមានឧបនិស្ស័យបានជាអេហិភិក្ខុអេហិនឹងពាក្យបាលីប្រែថាអ្នកចូលមកជាភិក្ខុចុះអេហិភិក្ខុនឹងប្រែអញ្ចឹងបើមានឧបនិស្ស័យធ្លាប់ធ្វើចៃវរៈទានមកព្រះអង្គគាត់តែលៀតបរោះចេញពីជីវោបោយដៃឲ្យចូលមកថាអ្នកចូលមកជាភិក្ខុចុះហ្នឹងគឺថាត្រូវសក់ហ្នឹងក៏អស់សម្លៀកបំពាក់អីដូរទៅជាមានជីវោមានបាតមានអីត្រួតត្រងហើយស្រេចតែម្ដងណាប៉ុន្តែព្រះអង្គសម្លឹងមើលទៅអតីតពាហិយៈមិនធ្លាប់ធ្វើចៃវរៈទានតែធ្វើបន់ផ្សេងផ្សេងហ្នឹងធ្វើប៉ុន្តែចៃវរៈទានហ្នឹងមិនធ្លាប់ធ្វើអញ្ចឹងបានព្រះអង្គឲ្យទៅរកជីវោដែលបានស្គររកជីវោមកដើម្បីយកមកស្លៀកដណ្ដប់ជាភិក្ខុហើយណាប៉ុន្តែត្រូវទៅរកជីវោមកមែនគ្រាន់តែចេញពីព្រះអង្គទៅមេកោជុលមេកោនឹងមានយៈកិណីជុលមកជុលលោកអស់ជីវិតទៅព្រះអង្គតាំងបានបានបាត្រឡប់មកវិញផងហ្នឹងបើចាំព្រះអង្គត្រឡប់មកវិញងាប់អត់ហើយ
ឃើញទេណាឃើញទេអត់ឃើញទេឮទេហ្នឹងណាហ្នឹងអញ្ចឹងទាំងជីវិតហ្នឹងបានព្រះអង្គសម្ដែងអញ្ចឹងថាបុគ្គលមិនកប់បីគិតថាស្អែកចាំធ្វើសេចក្តីល្អចុះយើងញុំតន់តែយើងចុះបើមិនតន់ដល់ថ្ងៃសិលខ្ញុំធ្វើមិនថ្ងៃនេះមិនតន់ថ្ងៃសិលហើយចុះថ្ងៃបន់ពេលថ្ងៃនៅខាងមុខឯនោះពាក្យថាសេចក្តីល្អនោះគឺតន់ពេលដែលគិតហ្នឹងគិតល្អចិត្តដែលកំពុងខឹងហ្នឹងបដូរចិត្តជំនួសល្អមកវិញមកពេលហ្នឹងលោកលន់ចណែនឈ្នានេះអីហ្នឹងពិចារណាមើលចិត្តពេលហ្នឹងល្អពាក្យថាល្អមានចាំបាច់ដល់ទៅចេញកាយវិការអីដែលដេកហ្នឹងក៏គិតល្អបានឃើញទេអង្គុយហ្នឹងក៏យើងអាចគិតល្អបានណាពីព្រោះការស្លាប់ហ្នឹងវាមិនមែនដល់ស្អែកបានស្លាប់ឯងស្លាប់ឥឡូវហ្នឹងក៏បានហើយបើថាស្លាប់ជាមួយគ្នានឹងចិត្តអាក្រក់ហ្នឹងមិនល្អសម្រាប់ជីវិតយើងដោយល្ងាចមិញសំដែងពីរឿងងាត់សារសាមានលោភៈអញ្ចឹងណាវាអាចស្លាប់បានគ្រប់ពេលវេលាអញ្ចឹងណានេះវាពាក់វាអាស្រ័យទៅលើការចេះដឹងស្គាល់ថាសេចក្តីល្អជាបុណ្យជាកុសលនឹងត្រូវទន្សំដោយវិធីណាហើយបើថាយើងអត់បានចេះដឹងពីរឿងបុណ្យកុសលនឹងទេយើងគិតថាទាល់តែធ្វើអញ្ចេះទាល់តែធ្វើអញ្ចោះទាល់តែរៀបតនិបអញ្ចេះទាល់តែរៀបតនិបអញ្ចោះអានឹងបានវាបានធូរអញ្ចឹងបានវាបានបុណ្យអានឹងយើងអត់យល់ពីបុណ្យយើងជាប់ជាមួយកម្មវិធីដោយការមិនយល់មិនដឹងអញ្ចឹងហើយបានជាព្រះអង្គសម្ដែងថាបុគ្គលល្ងងខ្លៅមានខ្លួនឯងជាសត្រូវដល់ក្រៃលែងបុគ្គលមានបញ្ញាមានខ្លួនឯងជាទីពឹងហ្នឹងព្រះអង្គសម្ដែងបុគ្គលមានបញ្ញាមានខ្លួនឯងជាទីពឹងអញ្ចឹងពាក្យថាទៅពឹងខ្លួនបានវាទាល់តែមានបញ្ញាហើយល្ងងសោះឲ្យទៅយកខ្លួនឯងពឹងវាពឹងមិនកើតបើអត់ចេះណាវាត្រូវតែចេះហើយបើថាមានខ្លួនឯងល្ងងហើយមិនបាច់ណាជាសត្រូវវាខ្លួនឯងនឹងជាសត្រូវដល់ក្រៃលែងព្រោះខ្លួនឯងចេះតែឲ្យខ្លួនឯងធ្វើខុសរហូតបើចេះខ្លួនឯងឲ្យគិតតែរឿងមិនដឹងខុសត្រូវរហូតលើនេះចេះអញ្ចឹងទៅចេះតែជឿដោយការមិនមានការគិតការពិចារណាណារឿងសាសនាក្នុងលោកឬក៏ក្នុងសាសនាជាមួយគ្នានឹងវាមានវិធីសាស្ត្រច្រើនណាស់ណាហើយឲ្យថានៅនេះខុសនៅនោះត្រូវនឹងវានិយាយមិនជាប់ទេថាធ្វើអញ្ចឹងខុសហើយត្រូវធ្វើអញ្ចឹងខុសហើយត្រូវវានិយាយអត់អស់រឿងពីព្រោះមនុស្សចេះតែបង្កើតវិធីថ្ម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 ីមករហូតណាប៉ុន្តែគ្រាន់តែយើងចេះថាណាជាកុសលណាជាអកុសលប៉ុណ្ណឹងណាឲ្យចេះច្បាស់ថាកុសលពិតជាធម្មជាតិដូចម្ដេចហើយអកុសលពិតនឹងជាធម្មជាតិដូចម្ដេចអញ្ចឹងចង់ចេញរូបភាពបែបណាក៏ដោយចឹងយើងវានិច្ឆ័យបានភ្លាមថានឹងត្រូវនឹងខុសណាអញ្ចឹងការដែលបាននៅបញ្ញានឹងអាចដឹងគ្រប់កាយវិការដឹងគ្រប់អំពើដែលធ្វើទៅប្រព្រឹត្តទៅជាកុសលមិនកុសលមិនមែនថាឲ្យតែនិយាយល្អនោះសុទ្ធតែកុសលមិនមែនទេក៏វាមានអាល្អបកបពឹសក៏មានដែរនឹងបានពាក្យមួយគេថាម៉េចចង្កានកថាអីវីវោនឹងពោះវែកតិចថាបានដេកភ្នោ
ឃើញក្បាលខ្ញុំកោកំតន់ឲ្យពិន្ទុដែលលឺហ្នឹងវីវោនឹងពោះវែកតិចថាបានដេកភ្នោវាចាក់ងាប់ឃើញស្ងៀមស្ងៀមហើយឃើញក្បាលខ្ញុំកោកំតន់ឲ្យពិន្ទុកំតន់ឲ្យពិន្ទុថាក្បាលខ្ញុំកោនោះខ្ញុំល្អនោះណាអ្នកកោខ្លះខូចដែរតើមែនមែនហ្នឹងហើយអញ្ចឹងវាអត់មែនទៅលើអាការៈខាងក្រៅទេសំខាន់គឺដឹងខ្លួនឯងអញ្ចឹងបានជាព្រះអង្គត្រាស់ជាមួយនឹងវិខទាំងឡាយថាមនីវិខទាំងឡាយមកបើថាអ្នកទាំងឡាយមិនមានបរិចិត្តទៅវិជាដើម្បីដឹងចិត្តអ្នកដតីទេអ្នកទាំងឡាយកុំខ្វល់មកខ្វល់ជាមួយខ្លួនឯងវិញមកមើលខ្លួនឯងវិញឲ្យដូចជាបរិសុទ្ធស្ត្រីពេញកំឡោះពេញក្រមុំស្រឡាញ់មុខមាត់ខ្លួនប្រាណខ្លួនឯងយ៉ាងណាមុននឹងចេញទៅណាមកណាតែងតែឆ្លោះមុខក្នុងកញ្ចក់ឆ្លោះមុខក្នុងវត្ថុថ្លាមានទឹកជាដើមដើម្បីឲ្យដឹងថាតើមុខខ្លួនឯងល្អឬមិនល្អហើយបានចេញទៅយ៉ាងណាមិញអ្នកទាំងឡាយហ្នឹងមុននឹងចេញដំណើរដោយការនិយាយដោយការស្ដីដោយការដើរគឺថាត្រូវតែមើលចិត្តខ្លួនឯងហ្នឹងដូចជាក្រមុំកំឡោះដែលមុនចេញទៅណាមើលមុខខ្លួនឯងក្នុងកញ្ចក់ចឹងវាគ្មានអ្នកណាដឹងខ្លួនយើងជាងយើងខ្លួនឯងទេមែនឬមែនហ្នឹងហើយកុំមកជោរជោបន់តិចគេសរសើរអូយគាត់នឹងចិត្តល្អណាជោវាគ្មានគេដឹងថាយើងល្អជាងយើងខ្លួនឯងទេណាជាងកាលគេបើអាប់ថាអក្រក់បន្តិចខឹងទីផងប៉ុន្តែបើអក្រក់មែនហ្នឹងឯងជាងកាលគេថាគាត់នឹងល្អណាគាត់នឹងល្អណាគាត់នឹងសំរុំណាពាក្យសម្ដីប៉ុន្តែពេលខ្លះគាត់មិនសូវសំហ្នឹងប៉ុន្តែគេសរសើរចឹងជាទទួលជាញញឹមមែនទេហ្នឹងណាហ្នឹងណាចង់ឲ្យគេសើចឹងតទៅទៀតប៉ុន្តែពិតដឹងខ្លួនឯងថាមិនសូវល្អដូចពាក្យគេទេប៉ុន្តែនៅទទួលបានបើគេបើអាប់បន្តិចងោបណ្ដាយអញ្ចឹងខ្លាជាប់ត្រឹមងោហ្នឹងចុះគេទឹកញាតិញាតិញោមសាកសួរបញ្ហាអីហីណាជួយដោះស្រាយជូនបើអាចដោះបានទេខ្ញុំប្រកាសណាខ្ញុំប្រាប់ថ្វាយបង្គំព្រះតេជគុណព្រះអង្គនឹងប្រាប់ថ្វាយបង្គំព្រះគ្រូតេជអង្គធម្មកតិកនឹងសូមគោរពលោកអ្នកពុទ្ធបរិស័ទទាំងអស់បាទខ្ញុំទីនេះឱកាសនេះខ្ញុំកាណាឈ្មោះផានសុផុនជាអបាស័កនៅវត្តនេះឯងថាមានសំណួរមួយចង់ឲ្យព្រះអង្គជួយបំភ្លឺគឺថាដូចជារតនាព្រំបាញ់មិញបានបញ្ជាក់ច្បាស់ថាបរិស័ទទាំង4ពួកណាគឺថាបរិស័ទទាំង4ពួកក៏ពឹងតែងប់ងុយដូច្នេះបរិស័ទទាំង4ពួកនោះគឺយើងជាអ្នកត្រួតត្រងព្រះពុទ្ធសាសនាឲ្យទីចម្រើនឬក៏វិនិច្ឆ័យអន្តរធានក៏ដោយសារតែបរិស័ទទាំង4ពួកនោះដែរប៉ុន្តែបច្ចុប្បន្ននេះយើងឃើញថាបរិស័ទទាំង4ពួកនោះគឺមានភិក្ខុសាមណេរភិក្ខុនីសាមណេរីឧបាសកនិងឧបាសិកាប៉ុន្តែបច្ចុប្បន្ននេះយើងថាមានតែ3ទេចំណែកភិក្ខុនីនិងសាមណេរីគឺបាត់បង់ហើយអញ្ចឹងរហូតដល់មានការចាត់ប្រកាន់ថាព្រះពុទ្ធសាសនានឹងគឺជាសាសនាដែលប្រកាន់រើសអើងភេទណាស្ត្រីភេទនេះជាភេទមានបញ្ញាមិនសូវឆ្លៀវវៃឬក៏ថាស្ត្រីភេទនឹងគឺជាភេទដែលយ៉ាងច្រើនណាដូចជាភេទដែលមិនមិនជ្រៅទៅមិនឆ្ងាយយ៉ាងច្រើនណាបានត្រឹមតែយាយជីបំរើចង្ហាន់ព្រះសង្ឃប៉ុណ្ណឹងឯង
នេះគឺថាកណាឃើញនៅក្នុងនឹងការផ្សាយវិទ្យុទូរទស្សន៍មួយមកពីកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដែលមានលោកកពិតជាអ្នកបកស្រាយលោកកពិតហ្នឹងគាត់ក៏ជាអ្នកពុទ្ធបរិស័ទគាត់ថាគាត់មិនមែនបានចាត់ប្រកាន់នេះប៉ុន្តែគាត់លើគេថាដូចអញ្ចឹងដែរអញ្ចឹងគាត់ក៏គ្មានអបាយអ្វីនឹងបកស្រាយក្នុងបញ្ហានេះដែរអញ្ចឹងខ្ញុំកណាសូមសួរថាតើមានការចាត់ប្រកាន់អញ្ចឹងតើយើងមានអបាយអ្វីនឹងបកស្រាយក្នុងរឿងនេះហើយនឹងទី2គឺថាតើភិក្ខុនៃសាមណេរីហ្នឹងមានរឿងរ៉ាវយ៉ាងណាហេតុអ្វីហើយតាំងពីពេលណាទៅពេលនេះយើងបាត់បង់អស់ទៅហើយណែដោយពាក្យមួយគេនិយាយថាបើយើងមិនស្រឡាញ់ខ្លួនឯងផងតើឲ្យនរណាស្រឡាញ់យើងជំនួសយើងមែនទេបើយើងមិនជួយខ្លួនឯងផងតើឲ្យអ្នកណាជាអ្នកជួយយើងរឿងភិក្ខុនៃនេះមិនមែនអ្នកណាភិក្ខុនៃសាមណេរីហ្នឹងណាទេមិនមែនអ្នកណាមកបំបត្តិទេមកពីភិក្ខុនៃខ្លួនឯងនាំគ្នាសឹកអស់ហើយដល់សឹកអស់បួសឡើងកើតទៅវាអស់ពូជឃើញទេនឹងពីសាមណេរីដូចគ្នាអញ្ចឹងដល់លើវាជាសបាយជាផ្លើតផ្លើនខ្ជិលទៅបួសខ្ជិលទៅអីទៅគិតតែតែងខ្លួនផាត់ក្រែមថែមសៅនៅផ្ទះនេះឈប់បួសអ្នកមុនមុនងាប់អស់ដឹងហ្នឹងហើយហើយវាអស់ពូជអ្នកបួសដល់តែអស់ពូជអ្នកបួសវាធ្វើម៉េចបួសឡើងកើតទៀតវាអស់ពូជចំណែកពួកភិក្ខុគេអត់អស់ពូជគេនៅអញ្ចឹងវានៅមានភិក្ខុហ្នឹងដល់មានភិក្ខុអាចមានសាមណេរដែរពីព្រោះសាមណេរបួសពីភិក្ខុឃើញទេឥឡូវយើងទៅខឹងនរណាមកពីយើងពីមុនមុនគ្នាយើងហ្នឹងនាំគ្នាសឹកអស់ហ្នឹងមកបើគ្នាយើងហ្នឹងមិននាំគ្នាសឹកអស់ទេពូជហ្នឹងវាមានដល់បច្ចុប្បន្នហ្នឹងនៅទៅបួសជាវិខុនៃបានអញ្ចឹងអាហ្នឹងវាអញ្ចឹងទៅបន្ទោសណាឥឡូវទៅបន្ទោសអ្នកមុនទៅណាពីព្រោះបួសនេះមិនមែនចេះតែយកស្បង់យកជីវោយកមកពាក់ទេវាត្រូវមានវិន័យកម្មអញ្ចឹងណាត្រូវមានវិន័យកម្មនឹងត្រូវមានឧបជាតដែលជាភិក្ខុនៃនឹងផងភិក្ខុនៃបន្តមកអានឹងបានបួសទៅបានហើយដល់ទៅបានពុទ្ធសាសនាកន្លងទៅបាន500ឆ្នាំអត់មានអ្នកបួសទៀតស្រីនឹងឈប់បួសដល់ឈប់បួសវាដាច់ពូជដល់ដាច់ពូជក៏ទៅថាម៉េចក៏បួសបានតែប្រុសថាមកពីគ្នាយើងនាំគ្នាសឹកអស់មកបន្តម៉េចអោហោហោណោនឹងចង់បោះបោះអត់កើតអស់ពូជវាអស់ពូជហ្នឹងអត់មានឧបជាស្រីហ្នឹងអត់មានពូជដូចពូជធម្មជាតិអីមួយទៅអស់ពូជចប់ហើយហ្នឹងអស់ពូជចប់ហើយហើយបន្ទោសណាបន្ទោសប្រុសម្បានទេបន្ទោសស្រីគ្នាយើងហ្នឹងទៅនាំគ្នាសឹកអស់ហើយដល់ទៅពេលដល់ពេលអញ្ចឹងឯងបានមកត្អូញហូចបើប្រុសវិញបួសហើយត្អូញស្អីគ្នាយើងសឹកអស់តាំងពីដើមនោះណាហ្នឹងបោះបានតែមិនហ្នឹងមិនចង់បោះអីទៀតទេមកវាអស់ពូជនិយាយរួមអស់ពូជបើមានពូជនៅតែបួសបានអញ្ចឹងយល់ទេណាហើយបោះថាម៉េចទៀតបើវាអញ្ចឹងណាមិនមែនពួកវិខខបញ្ជាទេស្រីឈប់ឲ្យបួសមែនទេអត់មានចិត្តទេមកពីស្រីហ្នឹងមិនព្រមនាំគ្នាបួសតទៀតវាអញ្ចឹងហ្នឹងហើយ
វិន័យតឹងដូចតែគ្នាហ្នឹងណាវាឆ្លៃមិនមែនតែប៉ុណ្្នឹងឥឡូវឆ្លៃថាម៉េចឆ្លៃថាស្រីស្រីអន់មិនគេព្រមហ្នឹងវិញមកវាអស់ពុយហ្នឹងហើយនាំអត់នាំគ្នាបួសតទៅទៀតហ្នឹងមិញសួរតែមួយហ្នឹងតែហ្នឹងហើយតែមួយហ្នឹងទេណាហ្នឹងចម្លើយគឺថាមកវាអស់ពុយណាតែអស់ពុយបដោះលែងដោះហើយណាធ្វើអីក៏លែងកើតតែបានដូចជីហ្នឹងឯងហើយពួកវិខខពួកខខពួកខសាមណេរគេអត់អស់ពូចសាមណេរអាចអស់ពូចមានវិញបានពីព្រោះសាមណេរបួសពីវិខខណាតែបើវិខខអស់ពូចដែរក៏ត្រូវតែចប់ដូចគ្នាអញ្ចឹងបានសម័យពលពុទ្ធយើងអស់ពូចយើងទៅបន្តពីប្រទេសគេដែលមិនដឹងនៅមានវិខខឃើញទេហ្នឹងហើយបើថានៅលើពិភពលោកអត់មានវិខខសោះទេហើយសម័យពលពុទ្ធឲ្យលោកផ្សឹកទាំងអស់ក៏អស់ដូចគ្នាណាប៉ុន្តែដោយសារនៅប្រទេសផ្សេងផ្សេងនៅមានវិខខយើងទៅតពីគេបានណែណែលោកតាឈ្មោះពីដើមមកនៅបច្ចុប្បន្នអានេះព្រះអង្គចូលតាឈ្មោះវិញបើសិនជាពីខកដែលគេចាប់សឹកហ្នឹងគេក្រាន់ទឹកបង្ខំតែចិត្តលោកអត់សឹកហ្នឹងអាហ្នឹងនៅតែលោកដដែលនៅពេលដែលគេឈប់បង្ខំពាក់ស្បង់ជីវវិញនៅតែលោកដដែលកុំឲ្យលោកដាក់ចិត្តថាសឹកដែរអានេះគឺថាក្រាន់តែតាំងចិត្តតែគេស្លៀកនេះគេបង្ខំអាត្មាអញទេតែតាមពិតអាត្មាអញអត់សឹកទេចឹងណាអាហ្នឹងអត់អីទេនៅភេទតាតែបើដាក់ចិត្តប្រាប់គេថាចូលសម្គាល់ថាខ្ញុំជាឧបាសកចុះកុំគិតថាខ្ញុំជាលោកអាហ្នឹងអត់ភេទដែរណាចង់មកពាក់វិញក៏មិនមែនលោកទៀតដែរណាតែមានអីទៀតដែរណាខ្ញុំកណាសូមថ្លែងបង្គំព្រះភេរានុធេរៈគ្រប់ព្រះអង្គសូមគោរពញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមានក្នុងវត្តធម្មការាមយើងខ្ញុំនេះខ្ញុំកណាអត់ទូសួរពីរឿងធម៌អីទេមិញបានស្ដាប់បាទព្រះអង្គសម្ដែងធម៌ទេសនាឃើញព្រះអង្គលើកមកពីព្រះសទ្ធម្មព្រះសោតព្រះអភិធម្មព្រះវិន័យអីឃើញថាក្បោះក្បាយរួចហើយបានយល់ប៉ុន្តែខ្ញុំកណានៅមានចង្អល់មួយខាងអក្ខរាវិរុទ្ធនៅអសសតាមខ្ញុំកណារៀនមិនបានច្រើនប្រមាណទេប៉ុន្តែតាមខ្ញុំកណាដឹងអសរខ្មែរយើងយកទៅរត់ក្នុង ordinator គឺសម្លេងស្មើប៉ុន្តែខ្ញុំកណាបានស្លាប់ទៅឬអសរសហ្នឹងចេញខ្យល់ដូចថានិស័យអញ្ចឹងឬថាខ្មែរយើងអត់មានកុសលអញ្ចឹងគឺអត់មានប៉ុន្តែអាចារ្យបុត្រវងមិនណែនេះអញ្ចឹងហើយផ្នែកអក្ការវិរុទ្ធហ្នឹងគឺខ្មែរយើងធ្លាក់ចុះទៀតមែនតើខ្ញុំកណាមើលតាមទិសជាន់ក្រោយឬក៏ទិសកាអូខេគឺទិសខុសធ្វើឲ្យអសរសាស្ត្រជាតិយើងធ្លាក់ចុះជាតិសាស្ត្រយើងត្រូវធ្លាក់ចុះដែរដូច្នេះខ្ញុំកណាគាត់ខាងអក្ការវិរុទ្ធនឹងខ្ញុំកណាសូមជំនុំពរតាមបដិបគុណដែលនិមន្តទៅស្រុកយើងវិញក៏ថាស្រុកខ្មែរពួកយើងក៏ខ្មែរដែរស្រុកយើងវិញសូមដឹកគុណជួយណែនាំពរពីរឿងអក្ការវិរុទ្ធនឹងពួកថាខុសច្រើនមែនតើដូច្នេះសូមព្រះអង្គប្រទានទោសសូមព្រះអង្គជួយផងមិនបានជួយច្រើននៅពេលសម្ដែងធម៌ទេសនាព្រះអង្គលើកឡើងពីអក្ការវិរុទ្ធដូចការខ្លះត្រូវមានរការខ្លះមានណតនគៀតការខ្លះមានណហើយណែសង្យោគសញ្ញាទៀតបើមានផ្សេងដល់នេះការតែមួយការអីស្រុកគេនោះក៏ទៅសេអសរមានផ្សេងអសរដូចគ្នានេះមានន័យថាអញ្ចឹងអានេះមានន័យថាអញ្ចឹងដូច្នេះវាទៅអសរសាស្ត្រយើងអត់មានអ្នកទទួលខុសត្រូវឬក៏រដ្ឋាភិបាលណាកែ
កាយគឺអត់មានដូច្នេះខ្ញុំកណាក្នុងនាមជាពុទ្ធបរិស័ទក្នុងនាមជាខ្មែរម្នាក់សូមស្នើដល់ប្រគុណប្រដេប្រគុណដែលប្រដេប្រគុណមានជោបានពុទ្ធប្រដេប្រគុណនិមន្តទេសនាគ្រប់កន្លែងសូមប្រដេប្រគុណជួយខាងអាក្រាវិរុទ្ធជួយអសរសាស្ត្រខ្មែរផងពោះខ្ញុំកណាមិនចេះដូចជាបល័យឬអសរសគេលុបបល័យគេអានសើអញ្ចឹងនិស័យអញ្ចឹងឬក៏កសលអញ្ចឹងប៉ុន្តែតាមខ្ញុំកណារៀនក៏អត់ដែរជួបប្រយ័ត្នទេលោកគុណខ្ញុំកណាសូមអរប្រគុណសូមអរគុណណែតាមពិតអសរសហ្នឹងគឺសំឡេងធម្មតាតែអញ្ចឹងការអានទៅដោយសារតំឡប់មនុស្សនិយាយទៅវាការនិយាយទៅសន្តាតហ្នឹងវានេះអញ្ចឹងទៅនិស័យធម្មតានិស័យសារព័ត៌មានដូចជាសរសេរធម្មតាបើវាទៅជាខ្លាំងពេកវាទៅជា CA ទេអាហ្នឹងវាទៅជាមានអសរហនៅក្នុងហ្នឹងផងហ្នឹងឧស្សាហ៍ប្រាប់ដែរតែខ្ញុំណាស់មកភាពទៅសំដែងធូរអីហ្នឹងឧស្សាហ៍ប្រាប់ដែរដូចជាជាញឹកញាប់ហ្នឹងតែងតែប្រាប់ចឹងដែរដូចជាប្រូក្រាមអីសរសេរអត់ត្រូវទេសរសេរអត់យកចិត្តទុកដាក់ណាអ្នកកុំព្យូទ័រអីហ្នឹងបើគ្រាន់ថាមានឱកាសតិចតួចពីព្រោះអាត្មាមិនមែនជាអ្នកអសរសាស្ត្រគ្រាន់តែដឹងថាកន្លែងណាខុសអាហ្នឹងបានកែបានចឹងទៅហើយបើថាទៅទេគឺតែនិយាយអសរសាស្ត្រហ្នឹងញាតិញោមជប់មុនណាអានេះវាតលតែមានពេលវេលាកម្មវិធីអសរសាស្ត្រខ្មែរអីចឹងទៅណាណាជួយតែមិនថាមិនជួយទេកន្លែងខុសកន្លែងមិនត្រូវអីហ្នឹងអាចជួយខ្លះខ្លះប៉ុន្តែតាមការដែលអាចធ្វើទៅបានហើយក៏ជាសំណូមពរល្អរបស់ញោមដែលខ្វល់ខ្វាយពីជាតិសាសន៍របស់ខ្លួនយើងណាណាអញ្ចឹងប៉ុណ្ណឹងមានអីទៀតហ៎ប្រមងជិត16ហើយដែរដូចគេខ្ញុំកណាសុំជឿឱកាសមិនខ្ញុំកោតខ្លាចសង្គមដែលជាប្រគុណហូសោតជាទីសក្ការៈគ្រប់សូមគ្រប់ហើយជាប្រគុណគ្រប់អង្គជាទីសក្ការៈសូមគ្រប់ពុទ្ធបរិស័ទទាំងអស់ក្នុងករណីនេះខ្ញុំកណាមានចម្ងល់មួយកណ្ដសុំឲ្យព្រះអង្គជួយវេញញែកអំពីព្រះវិន័យដែលពួកខ្ញុំកណាបានមករស់នៅប្រទេសទី3នេះឃើញថាជាយូរឆ្នាំដែរព្រះអង្គដោយតូលកន្លែងណាក៏តែងតែលើពុទ្ធបរិស័ទយើងមានចម្ងល់ថាប្រសង់ស្រុកនេះបើកឡានប្រសង់បើកឡានគឺប្រសង់បើកឡានទៅច្បាប់វិន័យមានឲ្យប្រសង់បើកឡានដែរអត់ទេខ្ញុំកណាសុំទៅប៉ុណ្ណឹងនេះព្រះអង្គសុំបើតាមវិន័យហ្នឹងនិយាយពីប្រសង់អាចអំទូកបានហ្នឹងអំទូកហើយព្រោះលោកត្រូវឆ្លងទឹកអាចអំទូកអីបានប៉ុន្តែប្រទេសគោអីអត់បបានផងហ្នឹងហើយប្រទេសគោមិនតែបទេជិះក៏មិនបានទៀតប្រទេសគោណាអីឡានហ្នឹងទៅថាមិនបានតាមមានថាសម័យព្រះវាអត់មានឡានណែប៉ុន្តែយើងគិតមើលតាមគួមិនគួណាណែគណៈគិតទៅគួមិនគួហើយបើគិតថាអាចហើយក៏មិនដឹងធ្វើម៉េចទេប៉ុន្តែថាពីព្រោះធោវិន័យហ្នឹងវាព្រះអង្គបាននិយាយដែរថាវត្ថុណាដែលតថាគាត់មិនបានបញ្ញត្តិប៉ុន្តែមិនប្រព្រឹត្តទៅដើម្បីសេចក្តីជ្រះថ្លារបស់បរិស័ទពិខុមិនគួធ្វើឡើយអញ្ចឹងណាព្រះអង្គថាអញ្ចឹងណាហ្នឹងហើយភ័យក្បត់ថាព្រះអង្គមិនបញ្ញត្តិមែនប៉ុន្តែបើប្រព្រឹត្តទៅដើម្បីការមិនជ្រះថ្លានៃពុទ្ធបរិស័ទច្រើនគ្នាអានឹងពិខុមិនក៏បីធ្វើទេហ្នឹងហើយពីព្រោះរឿងផ្សេងៗវាអាចកើតឡើងច្រើនទៀតអញ
ដែលយើងមិនអាចដឹងអាហ្នឹងតែប៉ុណ្្នឹងទៅថាឲ្យថាយ៉ាងម៉េចនោះអាត្មាថាអត់ទេក្នុងលោកខឹងមកឡើយណាបើយើងគិតខ្លួនយើងណាគិតខ្លួនយើងណាមានអីបន្តិចទៀតទេណាខ្ញុំកណាឆ្លាប់ពីនឹងបន់ចូលឆ្នាំចូលឆ្នាំតែងតែចាស់ទុំនាំធ្វើទង់ដោតទង់គ្រប់ភ្នំខ្សាច់មាន5ដោតខាង5មានប្រមាណ10ណាតាំងពីខ្ញុំកណាដឹងក្តីឡើងឃើញតែចាស់ចាស់នាំធ្វើទង់តើតំណាងអីដែរកើតពីត្រឹមណាដែលប្រគុណសូមមេត្តាបញ្ញាខ្ញុំកណាឲ្យបានដឹងផងព្រះប្រគុណចាពូនភ្នំខ្សាច់ណាប៉ុនពូនភ្នំខ្សាច់ហ្នឹងមានទងគ្រប់នេះគឺដល់គ្រប់មានភ្នំ5ដល់5មានធំមានតូចចឹងតាំងពីខ្ញុំកណាដឹងឡើងគឺឃើញតែពុកម្ដាយនាំធ្វើទងខ្ញុំកណានឹងក៏នាំគ្នាកាប់ទងធ្វើតើមិនដឹងថាតំណាងអីហើយកើតពីត្រឹមណាសម្បត្តិប្រគុណភ្ជាល់ខ្ញុំកណាឲ្យបានច្បាស់សួរចាអ្នកនំធ្វើហ្នឹងមិនដឹងអេឯតុងហ្នឹងពួកអីខ្លះតុងហ្នឹងណាពួកតាមស្រឡាញ់ទៀតអេបើនិយាយពីតុងដែលវាមានក្បួនខ្នាតនោះវាមានតែ4ទេនៅក្នុងអង្គុត្តរនិកាយទុកចតុកនិបាតព្រះអង្គនិយាយពី24ថ្ងៃមុនទៅនិយាយនៅវត្តខ្មែរកាន់តានោះណាអឺមួយគេហៅថាសុសុកាភយង្គសុសុកាភយង្គនោះភ័យពីត្រីកាចហើយភ័យពីទឹករលកភ័យពីទឹកគួចភ័យពីក្រពើណាហ្នឹងតាមច្បាប់ដែលមានហើយមានពិតប្រាកដជាទងហើយមានការបកស្រាយច្បាស់លាស់ហើយទងក្រពើហ្នឹងគឺតំណាងឲ្យធัวមួយហ្នឹងដែលថាភ័យពីក្រពើគឺថាតាមពិតទងហ្នឹងគឺធ្វើបដៅលោកញាតញោមជាកុហកហ្នឹងអ្នកឆ្លាតអ្នកចេះដឹងបញ្ភិនបដៅលោកគាត់ធ្វើទងហ្នឹងឲ្យលោកមើលអាហ្នឹងជាការបដៅលោកបញ្ភិនថាទេឯងមិនមែនគ្រូលោកអញ្ចឹងទៅធ្វើទងហ្នឹងឲ្យមើលគឺថាសម្រាប់បុះឲ្យវាត្រូវតមតាំងពីសូរាតាំងពីអាហារល្ងាចអីត្រូវតមដើម្បីកុំឲ្យវាឃ្លានតាមក្រពះរើក្រពើរះហ្នឹងហ្នឹងហើយក្រពើវាស៊ីអត់រើអញ្ចឹងជាឈ្មោះនៃក្រពះនេះអ្នកបួសតើកាលណាឃ្លានដូចតែក្រពើស៊ីមិនរើបួសម្បានទេអញ្ចឹងបានធ្វើទងក្រពើឲ្យមើលហ្នឹងហើយយល់ទេណាមួយទៀតបួសហើយហ្នឹងត្រូវគ្រូអាចារ្យព្រៀនបដៅគ្រូអាចារ្យជាប្រសងដូចគ្នាហ្នឹងត្រូវបដៅថាលោកឯងត្រូវរៀនអញ្ចេះកុំធ្វើអានេះវាមិនគួរទេបបចិត្តព្រៀនបដៅឲ្យខំរៀនហ្នឹងត្រូវទប់សេចក្តីក្រោតខឹងកុំឲ្យខឹងលោកកុំឲ្យខឹងថាហ្នឹងស្អីធ្វើអីមិនបានធ្វើអីមិនបានកុំឲ្យអាចិត្តខឹងហ្នឹងកើតឡើងកាលណាចិត្តខឹងហ្នឹងកើតឡើងពិតជាបួសមិនបានទេពិតជាលែងស្ដាប់ឬក៏សឹកទៅវិញដែរអញ្ចឹងទឹករលកហ្នឹងជាឈ្មោះនៃសេចក្តីក្រោតអញ្ចឹងណាអញ្ចឹងធ្វើទងរលកដាក់វត្តហ្នឹងគឺថាសូមឲ្យលោកជាកូនសិស្សហ្នឹងណាឲ្យជាមនុស្សបដៅងាយកុំឲ្យខឹងគ្រូឲ្យស្ដាប់គ្រូបដៅវ៉ោះបដៅលោកអញ្ចឹងណាញាតិញោមនោះក៏ឆ្លាតដែរហើយទឹកគួចនោះជាឈ្មោះនៃបញ្ញាកាមគុណ
ណាប៉ុន្តែបញ្ញាកម្មគុណនេះយើងរត់ទងអីធ្វើអត់ការពុទឹកវាគួចលិចចំដឹងតែធ្វើយ៉ាងម៉េចវាការធ្វើអត់ការទងហ្នឹងអាហ្នឹងឈ្មោះបញ្ញាកម្មគុណកុំអោយលើគេថាអូសักទៅសុបាយណាអូទៅលេងនេះសុបាយណាអូទៅដើរលេងទឹកឈូនេះសុបាយណាអូទៅមានសង្សារអីសុបាយណាតែចឹងទៅបួសទៅអីគេសុបាយជាងអីទៅគេទៅកុំអោយអាកន្លែងហ្នឹងវាមកទាញដូចជាទឹកគួចចឹងអាហ្នឹងណាមួយទៀតសកសការប្រយ៉ាងនោះត្រីកាចហ្នឹងគឺស្រីប្រយ័ត្នស្រីខំសឹកទៅបាត់អស់ហ្នឹងទួងត្រីណាទួងត្រីដែលគេធ្វើហ្នឹងគឺតំណាងស្រីហ្នឹងណាប្រយ័ត្នត្រីកាចខំអញ្ចឹងណាអាហ្នឹងគេធ្វើហ្នឹងអញ្ចឹងហើយអារឿងទួងសទួងមុខភ្នោមុខអីណាអាហ្នឹងទួងចាញ់ត្មងហ្នឹងអាហ្នឹងបណ្ដាលតែគេចាញ់គេលើកទួងសហើយប៉ុន្តែយើងវាជាបុយលថាអូទាំងប្រលឹងហ៎ទួងស្អីអញ្ចឹងទៅប៉ុន្តែដល់ធ្វើស្អីទៀតហ្នឹងអាហ្នឹងជាការប៉ិនប្រសពជាសិល្បៈវិធីក្នុងការដឹកនាំមនុស្សជឿទៅទេបើនឹកថាឲ្យវាពិតប្រកបថាយ៉ាងម៉េចនោះវាគ្មាននោះទេតែដូចជាភ្នំ5ហ្នឹងអាចតំណាងបញ្ចខន្ធនេះក៏បានណាដែលវាតែងតែអស់ទៅធ្វើពូនហែងតិចទៅវារលុះរលាយអស់ទៅដូចជាបញ្ចខន្ធនឹងអញ្ចឹងឬក៏យើងធ្វើដើម្បីថ្វាយបង្គំអាចតាំងថាខាងកដាលគេនឹងជាពុទ្ធខាងជាសាវកទិសទាំង4ថ្វាយបង្គំទៅក៏បានណានឹងពេលដែលយើងធ្វើតំណាងភ្នំព្រះសមេអីនោះអាហ្នឹងវាគ្មានប្រយោជន៍ទេទៅស្វែងគុំភ្នំឯណាបានបុណ្យណាហើយរំដោះកម្មពីអីហ្នឹងក៏អាហ្នឹងក៏ចេះតែថាដែរបើចេះតែរំដោះបានមិនបាច់មកកាន់សិលធ្វើស្អីណោះហ្នឹងហើយណាណាអានេះក្រោយទេអ្នកប្រាយក្រោយទេតែធ្វើព្រោះប្រទេសគេខ្លាំងគេអត់ធ្វើដែរនឹងមិនជាការបញ្ញត្តិថាហេត្រូវតែធ្វើមិនមែនទេគឺអានេះជាបំណិនប្រសពរបស់អ្នកប្រាជ្ញយើងណាដែលចង់បដៅលោកធ្វើទុំហ្នឹងណាអញ្ចឹងទុំហ្នឹងបានគេប្រគេនលោកហ្នឹងកុំអគេបដៅយើងហើយទុំលោកទុំអីហ្នឹងគេបដៅយើងតាហ្នឹងហើយអញ្ចឹងតែអញ្ចឹងដល់ម៉ោងប៉ុណ្្នឹងហើយណាណាសូមអនុមោទនាអញ្ចឹងអត្តមន្តេនវន្តេជាពធមាន560កាណាដាហើយនឹង5ដុល្លារអ៊ុយអេសសូមទុកដាក់ប្រាក់បុជាពធទាំងអស់ហ្នឹងក្នុងវត្តហ្នឹងទាំងអ្នកកម្មការត្រូវការធ្វើខាងអីអាហ្នឹងក៏ចាត់ចែងឲ្យទៅជាបុណ្យកុសលជាចង្ហាន់ព្រះសង្ឃទឹកភ្លើងអីយ៉ាងណាស្រេចតែការចាត់ចែងចុះទាំងសូមអនុមោទនីជាមេតាតេយាមបេពតថងសរណង្កាញ់ជាមេតាតេយាមបេធម្មង
ហេតតយាមបេសង្ខាំងសរណង្កញ្ឆាយយោសនិសនោវរៈពោធិមូលិមេរង្សសេនង្មហតង្វិជ័យយោសំពងអញ្ញាណោលោកតតមោតាំងបណះមាមិពុទ្ធំយេចពុទ្ធាអតីតាចយេចពុទ្ធាបណាចយេពុន្ធាអហង្វន្តិមិសំបត្តិអេតេបិសោភគវេអរហំសម្មាសម្ពុទ្ធវេជាចរណសម្បន្នោសកតោលោបរិសតមមសារថេសន្ថាទេវមនោសានំពុទ្ធភគវេតេតាំងអរហាតិគុណសង្ឃោតតាំងពតាំងសរសាមេអមិតញ្ចពុទ្ធំអិមេសង្ការេហេអភិបោជាយាមិអតាំងតិករៃយបតោចនេនាងមោខាបវេធម្មោអយ៉ាងធម្មតេការោបណៃតោនៃយានិកោតាំងបណមាមិធម្មាយេចតមមេអតីតាចនេចតមមេអនាគតាបញ្ចបណ្ណាចយេតមមេអហង្វន្តិមិសំបត្តិស្វខតោភគវតាធម្មោសំទិនធកោអកាលិកោអេហេបាសិកោអោបណៃកោបច្ចត្តំវេទិតំពោវេញូហៃតេតាំងស្វាខាតាតិគុណសង្ឃសរសាណាមិអមិតាញ្ចធម្មំឥមេហេសង្ការេហេអភិបោជាយាមិសង្ឃោវិសតោវរៈតង្ខណាយយោសន្តន្ត្រិយោគុណេហេនេកេហេសមាធិបតោអនាសវោតាំងបណមាមិសង្ឃាំងយេចសង្ឃាអតីតាយេចសង្ឃាអនាគតាបញ្ចបណ្ណាចយេសង្ឃាអហង្វន្តិមិសំបត្តិសុបដិបណ្ណោភគវេតោសាវកសង្ឃោឧចុបដិបណ្ណោភគវេតោសាវកសង្ឃោយបដិបណ្ណោភគវេតោសាវកសង្ឃោយមិជេបដិបណ្ណោភគវេតោសាវកសង្ឃោយតិទាំងចត្តារេបរិសាយុគិយកាលាអេសភគវតោសាវកសង្ឃោអា
ោណៃយោបោណៃយោតៈខេណៃយោអញ្ជលិករណៃយោสังฆังสรณังกัจฉามิสังฆังสรณัง
យំបេពុទ្ធំសរណង្គាចហាមិឧទ្ទេយំបេពុទ្ធំសរណង្គាចហាមិទុតិយំបេសង្ឃំសរណង្គាចហាមិតតិយំបេពុទ្ធំសរណង្គាចហាមិតតិយំបេតាមិងសរណង្គាចហាមិតតិយំបេសង្ឃំសរណង្គាចហាមិតិសរណកានិងបរិបុណ្ណង បាណាតិបាតាវេរមនីសិក្ខាបទំសមាទិយាមិតនីតនីវេរមនីសិក្ខាបទំសមាទិយាមិតនីតនីវេរមនីសិក្ខាបទំសមាទិយាមិកាមេសមិច្ឆាចារាវេរមនីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមនីសិក្ខាបទំសមាទិយាមិសរាមេរយមជ្ជបមាទដ្ឋានាវេរមនីសិក្ខាបទំសមាទិយាមិមាណិបញ្ចសិក្ខាបទានិសាធុកង្កត្វាអបមាទេននិច្ចកាលੰសមរកហេតាពេញសីលេនសុកតង្យន្តេសីលេនបហូកសម្បទាសីលេនណពុតង្យន្តេតស្សមាសីលੰវិសោធយេអត្តមង្គលណវន្តេហង្បន្តពង្សងវរតមង្ពតេយោខលិតោតោសោបន្ធោកម្មតោតង្មមង្អត្តមង្គលអញ្ចតុវិធង្វរង្គធម្មេយោខលិតោតោសោធម្មោកម្មតោតង្មមង្អត្តមង្គលណវន្តេហង្សង្ខញ្ចតុវិធោតមង្សង្ខេយោខលិតោតោសោសង្ខោកម្មតោតង្មមង្គលចូលមកពី
បនខ្ញុំបកកាណាចុះសិនថាឈ្មោះបងទៅបនអូខេអូខេសូមថ្វាយក្រាបថ្វាយបង្គំព្រះវិខុវិជារៈបញ្ញោសានសុជាជាទីសក្ការៈសូមគោរពលោកយាយលោកតាមៀមីងអ៊ីត្រាបងប្អូនញាតិមិត្តទាំងអស់ដែលមានវត្តមានទីកន្លែងនេះថ្ងៃនេះជាថ្ងៃសៅរ៍ទី24ខែមេសាគ្រិស្តសករាជ2010ត្រូវនៅថ្ងៃទី11កើតខែពិសាខពុទ្ធសករាជ2553ព្រះភិក្ខុសានសុជាគង់នៅស្រុកខ្មែរដែលទើបនឹងបានមកដល់កាណាដាបានចំនួន15ថ្ងៃជាមួយនឹងញោមលោកទាំងពីរព្រមទាំងអ៊ីណារិនតាមការជ្រុំជ្រែងខិតខំពីគ្រួសារឧបាសិកាលេងអមជាពិសេសកូនស្រីពៅគាត់ថ្ងៃនេះខ្ញុំបាទឈ្មោះទូចប្រាប់គេដឹងគេដឹងបាទគេដឹងមិនចឹងក៏បាទថ្ងៃនេះខ្ញុំបាទឈ្មោះទូចជាតំណាងអ្នកដើមបុណ្យដែលមានបងប្អូនកូនចៅទាំងអស់រួមគ្នាមានសេចក្តីរីករាយសោមនស្សសូមប្រកធ្វើពិធីបុណ្យជីវកភ័ទឈ្មោះថាបុណ្យចម្រើនសុខភាពនិងចម្រើនបុណ្យចម្រើនចិត្តស្ងប់ស្ងាត់ដែលលើឈ្មោះហ្នឹងចិត្តស្ងប់ស្ងាត់បាទជូនចំពោះលោកយាយឧបាសិកាអៀននៅហើយព្រមជាមួយនេះខ្ញុំក៏សូមជូនណាចំពោះឧបាសិកាលេងអមផងដែរព្រោះសុំច្បាប់គាត់សុំជូនបុណ្យទៅគាត់ទៀតណាគាត់ស្គាល់យល់ព្រមហើយច្បាស់មកដែលជាម្ដាយនិងជាម្ដាយក្មេកជាជីដូនលោកយាយឧបាសិកាអៀននៅមានជនមេយុ78ឆ្នាំហើយលោកយាយឧបាសិកាលេងអមមានជនមេយុ83ឆ្នាំយើងខ្ញុំជាបងប្អូនកូនចៅសូមឧទ្ទិសផលកុសលដែលកើតពីពិធីបុណ្យនេះសូមជូនចំពោះអ្នកម្ដាយទាំងពីរឲ្យមានសុខភាពផ្លូវកាយរឹងប៉ឹងរឹតតែល្អផ្លូវចិត្តស្មោះសររឹតតែស្ងប់ស្ងាត់បរិសុទ្ធជាថ្លាតទៅមុខទៀតយូរអង្វែងតាមបុណ្យនិស័យរបស់លោកយាយបុណ្យកុសលដែលបានមកពីការធ្វើបុណ្យនេះក៏សូមឧទ្ទិសជូនចំពោះកងយឹមហប់និងកងម៉ានហិនព្រមទាំងញាតិមិត្តទាំងតំពឹសសន្តានដែលបានចែកឋានទៅហើយសូមឲ្យលោកទាំងអស់បានទទួលបុណ្យស្មើគ្នាហើយក៏សូមជូនផលបុណ្យកុសលនេះជូនចំពោះលោកយាយលោកតាមីមីអ៊ីត្រាបងប្អូនញាតិមិត្តទាំងអស់ដែលបានខិតខំទាំងផ្លូវកាយនិងផ្លូវចិត្តចូលរួមជុំជែងពិធីបុណ្យនេះគឺពិធីបុណ្យជីវកភ័ទនេះក៏សូមឲ្យបានសុខភាពមាំល្អតាមខាងផ្លូវចិត្តក៏រឹតតែស្ងប់ស្ងាត់បរិសុទ្ធចិត្តស្លាប្របីអាយុយឺនយូរគ្រប់គ្រប់គ្នាសូមអនុមោទនាទទួលបុណ្យទាំងអស់គ្នាសាធុសូមអរគុណសូមអរគុណ
ូមអញ្ជើញញោមស្រីបន្តពិធីបុណ្យនងសូមព្រះអង្គប្រោស្រោចស្រង់ដាំងសំពៅចាំឡងសានស្ពតទៅកាន់ត្រើយត្រាយនំពេនេះដោយកលប្រតិបធម្មសាយត្រសំភ្លឺប្រងព្រាយបំភ្លឺសន្តទាំងឡាយឲ្យសប្បាយសាយភីរំព្រះសទ្ធំជាស្គរជ័យព្រះវិន័យជារៀងធំព្រះសតជាខ្សែរំព្រះអង្គទីធំជាស្បែកដងបរិស័ទ៤ចំពុកដោយកាជូក្នុងចលតានខ្លាំងផងចាំងសរថានរះនឹងរីកដោយរាំងស្មៃព្រះធរជាសរសើញរាំងឡើងចាញ់ចាំងរាំងសីបំភ្លឺលោកទាំងបីឲ្យយល់ត្រូវផ្លូវសង្ខាសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនាសូមអនុមោទនាព្រះពរតេសភិកវៈតាអរហៈតោសម្មាសម្ពុទ្ធាសនមោតេសភិកវៈតោអរហៈតោសម្មាសម្ពុទ្ធាសនមោតេសភិកវៈតោអរហៈតោសម្មាសម្ពុទ្ធាសនមតរតនតយសៈខ្ញុំព្រះអង្គសូមលើកកំបាំងអញ្ជើញនមស្ការថ្វាយបង្គំប្រទេសដាវចម្ពោះគុណកែវទាំង3ពុទ្ធរតនៈកែវគឺព្រះពុទ្ធធម្មរតនៈកែវគឺព្រះធម៌និងសង្ឃរតនៈកែវគឺព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងរតនតយតេជេណៈដោយអំណាចនៃកិរិយានមស្ការថ្វាយបង្គំដោយសង្ខេបសូមសរសើរសួស្តីកើតមានដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នានៅទីនេះសូមអនុមោទនានៅក្នុងកម្មវិធីបុណ្យ
ហើយនាមថ្មីហៅថាបុណ្យជីវកផតទាំងបុណ្យជាដាក់ពងកញ្ចក់មកបុណ្យចម្រើនសុខភាពចម្រើនចិត្តស្ងប់ណាបរិសុទ្ធណាជូនបាសិកាទាំងពីរគឺបាសិកាអានៅមានជនមានអាយុ78ឆ្នាំហើយនឹងបាសិកាលេខអមមានជនមានអាយុ83ឆ្នាំហើយតាតាទៅអស់ហើយទៅបាត់ហើយអត់មានសង្ឃចាស់មិនសូវសុខសង្ឃចាស់តាមសេចក្ដីមើលតាច្រើនទៅមុនហ្នឹងមិនណានឹងមកពីតាចាស់ជាងឬក៏មកពីតាខ្វះបុណ្យណាហ្នឹងអេជីដូនកងម៉ាថ្មហ្នឹងក៏ចឹងដែរខាងញោមស្រីនោះក៏កងទៅមុនខាងញោមប្រុសក៏ទៅមុនចឹងដែរហ្នឹងណាលើនេះបុណ្យជីវកផាត់ទាំងហើយបាសិកាអៀននៅនឹងសួរថាបុណ្យជីវកផាត់ហ្នឹងម៉េចអញ្ចឹងហ៎ម៉េចហ្នឹងម៉េចជីវៈហ្នឹងប្រែថាជីវិតហ្នឹងឯងណាជីវកហ្នឹងប្រែថាអ្នកនៅមានជីវិតព្រោះបុណ្យវាចែកចេញទៅបើធ្វើសម្រាប់អ្នកស្លាប់គេអាចដាក់ឈ្មោះថាមតកផាត់មេត្តកាផត់ដែលទៅទៅស្លាប់ថ្មីថ្មីអីហ្នឹងគេធ្វើបុណ្យឧទ្ទិសហើយគេហៅថាមេត្តកាផត់មេត្តកាផត់ហ្នឹងប្រែថាធ្វើបុណ្យឧទ្ទិសចំពោះអ្នកដែលស្លាប់អញ្ចឹងណាហើយដល់ជីវកផត់មានន័យថាធ្វើបុណ្យសម្រាប់អ្នកនៅរស់ហើយនៅរស់ហើយលើហ្នឹងមាននៅរស់ហើយហ្នឹងហ្នឹងណាហ្នឹងបុណ្យជីវកផត់ហ្នឹងគឺចៅរបស់កោខេតកៈចៅកោខេតកៈហ្នឹងមិនមែនធ្វើឲ្យកោខេតកៈទេធ្វើឲ្យកូនរបស់កោខេតកៈណានិយាយរឿងរ៉ាវហ្នឹងតិចទៅបានដឹងណាបានកំណត់បងជីវកផត់ហ្នឹងអឺដើមឡើយនិយាយពីបរោះម្នាក់នឹងជួបរួមជាមួយប្រពន្ធនឹងគាត់រស់ស៊ីកាប់គោលក់សាច់កាប់អ្នកកាប់សម្លាប់គោអ្នកសម្លាប់គោហើយយកសាច់ទៅលក់ដើរទិញគោមកអញ្ចឹងទៅសម្លាប់ទៅយកសាច់យកអីយកទៅលក់ចិញ្ចឹមជីវិតគាត់គ្រាន់តែរស់ស៊ីចិញ្ចឹមជីវិតដែលសារលក់សាច់គោដែលគាត់សម្លាប់នឹងឯងអស់55ឆ្នាំយូរហ៎ហើយមួយឆ្នាំដឹងអស់គោប្រមាណទៅណោះហ្នឹងហើយអស់ច្រើនមែនទែនទៅហើយដល់ទៅបាបកម្មនឹងវាត្រូវឲ្យតន់ភ្នែកទៅថ្ងៃមួយហ្នឹងបន្ទាប់ពីលក់សាច់លក់អីអស់ហើយគាត់ទុកសាច់ល្អមកដុំនឹងឲ្យប្រពន្ធគាត់ចំអិនឲ្យគាត់ឲ្យខ្លួនគាត់នឹងក៏ទៅមួយទឹកលាងជំរះឈាមដែលវាជាប់នឹងសម្លៀកបំពាក់ខោអាវអីហ្នឹងប្រពន្ធគាត់កំពុងតែរៀបចំចំអិនហ្នឹងក៏
មិត្តសម្លាញ់គាត់នោះមិត្តសម្លាញ់ប្តីហ្នឹងមករស់សាច់ព្រោះមានភ្ញៀវមកលេងផ្ទះតែមកដល់អត់ជួបសម្លាញ់ប្រុសជួបតែប្រពន្ធគេក៏សួរថានៅមានសល់សាច់ទេអ្នកបងហ្នឹងលក់អស់ហើយហើយចុះកាន់នៅដៃហ្នឹងនឹងសាច់ទេតែសាច់ហ្នឹងពុកវាឲ្យខ្ញុំធ្វើឲ្យគាត់ទេអូលោកបងអត់សិនណាខ្ញុំសុំសិនណាព្រោះមានភ្ញៀវសំខាន់មកផ្ទះក៏យកតែនេះយកតែសេចក្តីស្និទ្ធស្នាលណាគាត់ឯនោះត្រឡប់មកវិញវាឃ្លានណាឃ្លានខ្លាំងសួរប្រពន្ធចាំម៉ែវិញមិនឆ្អិនឯនៅឆ្អិនអីមិត្តភក្តិពុកវាឯងមកយកទៅអស់អញ្ចឹងទៅគាត់ក៏មិនមត់ដែរកាន់កបិតនឹងកាន់កបិតមួយដើរទៅក្រោយផ្ទះគោដែលគាត់សម្រាប់សម្រាប់ថ្ងៃស្អែកហ្នឹងគាត់ថាបើសម្រាប់វាតម្រុំតែថ្ងៃស្អែកវាខូចសាច់អញ្ចឹងកាត់យកតតណាមួយយកមកអាំងមកណាក៏យកឈើយកទៅខ្ទាស់មាត់គោហ្នឹងអីក៏ទាញអណ្ដាតគោហ្នឹងចេញមកអាយកអណ្ដាតអាយកអណ្ដាតគោហ្នឹងមកឈឺឯងគោហ្នឹងហ្នឹងហើយគោនោះក៏ស្រែកអូអូអូអញ្ចឹងទៅតែហើយគាត់ហ្នឹងមកដល់បោះដេញដាតគោឲ្យប្រពន្ធអាំងអាំងទៅវាឃ្លានថ្ងៃហ្នឹងឃ្លានចម្លែកហ្មងតែណាឃ្លានចម្លែកមិនតន់ឆ្អិនស្រួលទៅទាយកមកទាយកមកមកកាត់ដាក់ម្ដុំមកដល់វាក្តៅពេកកលាវចុះកលាវឡើងខំអាសាច់ហ្នឹងខំចុះឡើងចុះឡើងត្រូវដាតរបស់ខ្លួនឯងខំដាច់ហ្មងដាច់ដាតណាដាច់ដាតទៅក៏ស្រែកអូអូដូចគោអញ្ចឹងដែរនឹងហើយដល់ទៅស្រែកអត់ឮជាសំឡេងមនុស្សហ្នឹងណាឮសំឡេងគោអាគោខាងក្រោយផ្ទះក៏កំពុងទៅស្រែកខ្លួនឯងហ្នឹងក៏ស្រែកឮគោពីរស្រែកអ្នកស្ដាប់មកពីខាងក្រៅហើយគាត់ហ្នឹងមានកូនប្រុសមួយម្ដាយហ្នឹងក៏ប្រាប់ឲ្យកូនហ្នឹងរត់ទំនៅចិត្តឪពុកនឹងក្រៃលោចង្រៃរបស់ឪពុកនឹងធ្លាក់ទៅដល់កូនទៀតគេបិទទ្វារឲ្យនៅលើផ្ទះទៅម្នាក់ឯងនឹងស្រែកអូអូអូរហូតទៅមួយអាទិត្យបានងាប់ក៏ធ្លាក់ទៅអាវិជ័យនៅរត់បាត់ទៅហ្នឹងហើយឯកូននឹងរត់មិនចិត្តទេណារត់ឆ្ងាយទៅដល់នគរតកសិលាតកសិលានឹងរៀនចេះវិធីរោស៊ីមិនម្ដាយនឹងផ្ដាំអញ្ចឹងថាកុំឲ្យរោស៊ីដោយឪពុកទៀតក៏ទៅរៀនវិជាសម្រាប់ធ្វើជាងតងណាសម្រាប់ឆ្នៃធ្វើក្បាច់ធ្វើចម្លាក់ធ្វើគ្រឿងអលង្ការអីអីហ្នឹងដើម្បីលក់ចិញ្ចឹមជីវិតទៅម្ដាយហ្នឹងផ្ដាំថាកុំឲ្យរស់ស៊ីដោយឪពុកទៀតហ្នឹងហើយក៏ត្រឡប់មកក្រុងសាវត្ថីវិញដែលចេះដឹងទៅមកប្រកបមុខរបរនៅក្រុងសាវត្ថីហ្នឹងគាត់ជួបពេលនោះព្រះអង្គបានត្រាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ទៅកូននឹងបានទៅស្ដាប់ធម៌សំទោសគាត់នឹងមករស់ស៊ីទៅមានកូនមានប្រពន្ធមានប្រពន្ធមានកូនបន្តទៅទៀតប៉ុន្តែថាកូនរបស់កូននឹងទៅទៀតនឹងឈ្មោះអីក៏មិនប្រកាសតែមិនបានដាក់ថាឈ្មោះអីគ្រាន់តែថាត្រូវគាត់នឹងជាកូនរបស់គោឃាតកៈអ្នកសម្រាប់កូននឹងឯដ៏មានប្រពន្ធទៅក៏មានកូនតទៅទៀតណាហើយកូនរបស់កោឃេតកៈហ្នឹងចាស់ខ្លួនទៅអត់បានស្ដាប់ធัวស្ដាប់អាអីទេអត់
បែរទៅជាកូនគាត់នឹងទៅទៀតត្រូវចៅរបស់អ្នកសម្រាប់កូនហ្នឹងទៅស្ដាប់ធោះជ្រះថ្លាមុនទៅណាចឹងមិនថាឧបនិស្ស័យស្ដាប់ធោះហ្នឹងមិនប្រកាសថាឲ្យតែចាស់ហ្នឹងបានជ្រះថ្លានឹងធោះមុនក្មេងណាចឹងមែនទេនឹងជាងការក្មេងនឹងជ្រះថ្លាមុនរឿងហ្នឹងចឹងកូនហ្នឹងទៅស្ដាប់ធោះជ្រះថ្លាមុនឪពុកហ្នឹងអត់បានធ្វើបន់ធ្វើទានអីហើយក៏ចាស់ទៅអាយុ80ហ្នឹងហើយកូនហ្នឹងក៏ល្មមខ្សែជាងដែរអ្នកបានទៅស្ដាប់ធោះទៅបបួលឪពុកទៅវត្តអត់ទៅហ្នឹងមានឪពុកខ្លះអត់ទៅវត្តចឹងដែរតាមានតែស្រុកនេះណាអញ្ចឹងកូននឹងទៅនិមន្តព្រះអង្គទៅសុំព្រះអង្គទទួលនៅជីវកផាត់របស់ខ្ញុំព្រះអង្គណាគឺបានន័យថាចង់ធ្វើទាននឹងទៅចំពោះលោកឪពុកដែលមានជីវិតរស់នៅអញ្ចឹងណាជីវកផាត់នឹងមានន័យអញ្ចឹងព្រះអង្គក៏ព្រមទទួលដែរដល់តែព្រះអង្គនិមន្តទៅដល់ផ្ទះមានកិច្ចទៅណាកើតទៀតណោះណាបបួលទៅវត្តក៏អត់ទៅតែព្រះអង្គទៅដល់ផ្ទះទៅណាមទៅក៏អង្គុយស្ដាប់ដែរទៅហើយមានញាតិញោមដូចថ្មមកដល់ផ្ទះមិនដឹងទៅណាក៏អង្គុយអញ្ចឹងទៅណោះណាដល់ស្ដាប់ទៅព្រះអង្គសំដែងទៅណែបណ្ឌុបឡាសាវតានិសិខ្លួនអ្នកក្នុងការលិលើនេះប្រៀបដូចជាស្លឹកឈើទុំមានពណ៌លឿងនឹងមកអមក៏កថាមកដល់ស្រុកនេះដំបូងមើលទៅស្លឹកឈើហ្នឹងហ្នឹងហើយស្លឹកឈើវាជ្រុះអញហ្នឹងហើយអញហ្នឹងណាព្រះអង្គប្រៀបធៀបអញ្ចឹងគាត់កាត់8ជាងដែរហើយនោះព្រះអង្គថាខ្លួនអ្នកក្នុងការលេលើនេះប្រៀបដូចជាបុកជាស្លឹកឈើមានពណ៌លឿងតែអញ្ចឹងជាសញ្ញាថាម៉េចជាសញ្ញាថាចិត្តជ្រុះហើយណាយៈមៈបរិសាបច្ចតេឧបតិតាបរោះជាបំរើនៃយមរាជនឹងសោតក៏ប្រកាសមកដល់អ្នកហើយព្រះអង្គសំដែងអញ្ចឹងសំដែងប្រាប់កូនរបស់កោឃេតកៈដេជះនឹងថាបរោះជាអ្នកបំរើរបស់ស្ដេចយមរាជនឹងប្រកាសដល់អ្នកហើយនឹងមានន័យថាម៉េចស្អីដែលជាអ្នកបំរើរបស់យមរាជជរាជាធិដែលមករករៀនទន្ទ្រានរាងកាយនឹងគឺអ្នកបំរើរបស់យមរាជហ៎គេចូលមកសើបការចូលមកវាយយើងបដាបដាមានត្រូវតបងខ្លះហើយនៅហ្នឹងគឺហិតតែពួកបំរើរបស់ស្ដេចយមរាជបងតែអញ្ចឹងជំងឺតម្កាត់ផ្សេងផ្សេងជារាជាធិបៀតបៀនហ្នឹងគឺជាអ្នកបំរើរបស់យមរាជហ្នឹងមកដល់ហើយបដាបដាណាអុយយោកមុខេបតតសិព្រះអង្គសម្ដែងថាអ្នកចំណែកអ្នកវិញនឹងអត់មានការតស៊ូបានទេគឺស្ថិតនៅក្នុងសេចក្តីវិនាសគឺថាដូចជាស្ថិតនៅក្នុងជ្រោះដែលត្រូវតែធ្លាក់ទៅអញ្ចឹងគឺស្ថិតនៅក្នុងកន្លែងវិនាសកន្លែងសាបសូន្យណាមិនអាចឈ្នះតស៊ូជាមួយយមរាជនឹងមិនឈ្នះទេអ្នកពិតជាចាញ់អយោកមុខេបតតសិណាបាថៃយ៉ាងបច្ចតេអ្នកវិចតេបងណែនតតទៀតថារីឯស្បៀងគឺកសលរបស់អ្នកនឹងសោតក៏គ្មាន
ណាប៉ុន្តែមកទាំងពីរធ្វើបន់មានបដាបដាហើយណាប៉ុន្តែគាថានេះព្រះអង្គសំដែងចំពោះកូនកោខេតកៈនឹងដែរធ្វើបន់សោះណាជិះយើងធ្វើរេធ្វើអញ្ចឹងគ្រាន់បើជាងហ្នឹងហើយគ្រាន់បើជាងណាព្រះអង្គថាស្បៀងគឺកុសលរបស់អ្នកនឹងសោតក៏គ្មានសោករោហេទីប្រមត្តណោចូលអ្នកធ្វើនៅទីពឹងរបស់ខ្លួនឯងព្រះអង្គប្រាប់អញ្ចឹងថាចូលធ្វើនៅទីពឹងរបស់ខ្លួនឯងនឹងធ្វើអ្វីអ្វីកុំគិតតែអ្នកដទៃពេកត្រូវដឹងថាយើងនឹងត្រូវលះបង់នៅអ្វីអ្វីឲ្យទៅមិនខានឡើយទាំងអស់គ្នានឹងយើងស្រឡាញ់គ្នាប្តីប្រពន្ធកូនចៅបាត់ស្មារតីភរិយាយ៉ាងណាក៏ដោយប្រយោជន៍ដែលធ្វើដល់គ្នានឹងគ្នាយើងធ្វើប៉ុន្តែកុំភ្លេចខ្លួនឯងបើថាយើងមិនស្លាប់ទេអានឹងកុំរវល់ក៏ប៉ុន្តែដែលត្រូវស្លាប់ទៅកាន់លោកខាងមុខនឹងត្រូវតែធ្វើរត់ទីពឹងដែរណាខបបង្វាយមបណ្ឌិតោភវៈណាព្រះអង្គបន្តថាចូលតាំងសេចក្តីព្យាយាមរត់រះចូលជាអ្នកឆ្លៀសវៃកុំជាមនុស្សល្ងងខ្លៅឡើយណាប្រាប់ប្រាប់កោខេតកូនរបស់កោខេតកៈនឹងថាឲ្យប្រឹងព្យាយាមទាំងហើយឲ្យជាមនុស្សឆ្លៀសវៃគិតគូរពីរឿងជីវិតរបស់ខ្លួនឯងនឹងកុំងប់ជ្រុកកុំល្ងងខ្លៅចាញ់បោកលោកនេះណាព្រោះលោកនេះទៅវាឆោតយើងរហូតដល់យើងបោះបង់ខ្លួនឯងមិនបានធ្វើទីពឹងអានឹងល្ងងហើយណាអញ្ចឹងត្រូវតែធ្វើនៅទីពឹងរបស់ខ្លួនឯងដោយទៀនដោយសិលដោយភាវនាទាំងណាណិតថន្តមលោអនង្កណោទឹកពេញអរិយភូមិមេហេសិអ្នកការធ្វើយ៉ាងនេះនឹងបុគ្គលមានរាគៈមានមន្ទិលមានរាគៈជាដើមប្រះចេញគឺថាមិនមានទីទួលគឺកិលេសហើយនឹងដល់នៅអរិយភូមិដល់ជាទឹកណាការបានបិយព្យាយាមប្រព្រឹត្តអប់រំចិត្តនឹងឲ្យបានល្អអប់រំចម្រើនបញ្ញានឹងឲ្យបានភ្លឺថ្លាក្នុងជីវិតនឹងកិលេសទាំងឡាយមានរាគៈនឹងមិនមានទេទីទួលគឺកិលេសនឹងមិនមានកាលណាបើកិលេសមិនមានហើយប្រកបនៅដល់ភូមិដ៏ប្រសើរប្រកបជាដល់នៅភូមិដ៏ប្រសើរអរិយភូមិជាភូមិរបស់ព្រះអរិយៈនឹងចប់ពធប៉ុណ្ណឹងទៅបដិស័យបុណ្យគាត់មួយសែនកាប់មកនឹងបានសម្រាប់ជាសោតាបណ្ណបុគ្គលណាកូនរបស់កោខេតកៈកូនអត់បានទៅវិញជ្រះខ្លាមុនមែនប៉ុន្តែអត់បានអត់បានសម្រាប់ដោយឪពុកនឹងមានបនិស័យក្រាស់ពីមុនមកប៉ុន្តែក្រំតែថាមិនតន់មានអ្នកឆ្កឹះអ្នកកោះនឹងគឺរនឹកធររឹកអាអីវាមិនឃើញណាសារងកសា